บาดจมเรียบโซ่จมเรียบโซ่ลือโซ่ขยมเตะส่งจุยปรับพร้อม Good morning from สหรัฐอเมริกาอรุณสุสัยกับปัจจุบันมองพรำปีสายสปรามเป็นตีเรียบปรึกมองในภูมิประเทศในสมองทางการในสหรัฐอเมริการายเงินไทยตีปรำปูนค่ะไอเมทนาชนะปีปอนตอบประมูลลูกเนี่ยในไอ้กัมพูชีมาหาเจ็บบานมันจับกาสลักสรุปนมมันจับหายเจ้าจะดาวประลุกหรือก็มองประมุยสายสัปปายในที่ในประเทศกัมพูชีจำไรยอมไปได้ในปรึกมองประปีสายสัปประมุยในที่ไปเรียนปรึกมาองในภูมิประเทศในสมรทางการในสหรัฐอเมริกาเติบหนึ่งตัวละฮะเติบหนึ่งตัวเตียนอาฮะเป็นปรึกหายมา I just had a very big breakfast ยำอัดอ่อเดมาจานหนึ่งปรึกนี้บากล้านหมอบโรคสดนักเคยทามาคายอย่างหอยนะก็ตรึดะสุดตรึตัวเตียนสุดมาดองทราบแต่เมาโรคสุดอัดบานจูบสุดเกเมนลุ่ตะโป่งฉันก็ตัวเตียนโป่งนะอัดเมนสุดหอบหอบโป่งก็ได้เด้อมันยังกาแฟออกมาปั้นนะกาแฟออกมาปั้นออมเล็ตอันนั้นขมายเยอะอัดเมนปะบะหาดิเนาะสุดสุดได้โปรติโปลอัดเมนปะบะหาดิอันนั้นอันนั้นแกหาทับปงเตะวึกจีนใบบุญปรามประเทศยมมันนั่งI had what it is called a big steak omelette. មានន័យថាគេត្រូវប្រើពងទាប្រហែល5គេគោះហើយគេជៀនជាបន្ទះហើយគេវេចជាមួយនឹងសាច់គោអត់អស់ទេបងប្អូនពងហ្នឹងមិនដឹងពងអីទេមករកសុទ្ធស្រាប់តែជួបពងណាអញ្ចឹងអស់លោកនៅខាងកម្ពុជាបានស្រស់ស្រូបនំបញ្ចុកហើយខ្ញុំចង់ហូបនំបញ្ចុកថ្ងៃនេះតែពីរអ្នកប្តីប្រពន្ធបើធ្វើទៅវាចំណាយពេលយូរហើយក៏ទទួលទានមិនបានច្រើនអញ្ចឹងក៏សម្រេចមករកញ៉ាំអមឡិតញ៉ាំពងគោះពងគោះពងវឹកណាអញ្ចឹងបានហើយខ្ញុំធ្លាប់បានលឺសូបងប្អូនជននំជាតិនៅក្នុងស្រុកឯណោះថាសុតមន់សុតទេនឹងអត់ល្អខ្ញុំសូមបញ្ជាក់ថាខ្ញុំនេះក្នុងមួយខែត្រូវតែហូបពងហូបសុតម្ដងបាទមិនហូបពងហូបសុទ្ធទេវាអត់មានកម្លាំងណាបាទអញ្ចឹងចំពោះខ្ញុំខ្ញុំសូមជម្រាបថាខ្មែរយើងត្រូវការសុទ្ធត្រូវការពងបាទមិនចង់ហូបសុទ្ធឲ្យហូបពងបាទមិនចង់ហូបពងឲ្យហូបសុទ្ធបាទអញ្ចឹងឥឡូវនេះចូលមកដល់នាទី live របស់ខ្ញុំបាទបច្ចុប្បន្នម៉ោង 7:49 នាទីវេលាព្រឹកម៉ោងនៅភូមិភាគខាងកើតនៃសហរដ្ឋអាមេរិកព្រឹកថ្ងៃអាទិត្យត្រូវនៅថ្ងៃទី9ខែមិថុនាឆ្នាំ2019ខ្ញុំបាទនឹងអត្ថាធិប្បាយបាទខ្ញុំបាទនឹងអត្ថាធិប្បាយអំពីសហរដ្ឋអាមេរិកបាទអំពីសហរដ្ឋអាមេរិកដូចមួយដាច់ទៅណាដូចមួយដាច់ទៅដែលហៅថាមហាអំណាចហើយឋានៈរបស់សហរដ្ឋអាមេរិក
หาท่าโมหาอมนาจปิพบโลกนะได้เพศาอังกฤษแก่หาท่า superpower นะ superpower คือเจียมมหาอมนาจในปิพบโลกปัจจุบันนี้มีแต่มวยเต้ปัจจุบันนี้มีแต่มวยเต้មានតែមួយទេមហាអំណាចពិភពលោកមានតែមួយទេគឺសហរដ្ឋអាមេរិកដែលពីដើមហ្នឹងមាន2បាទពីដើមមាន2តែបច្ចុប្បន្ននេះមានតែមួយទេគឺសហរដ្ឋអាមេរិករីអៃរុស្ស៊ីអាចសពថ្ងៃហ្នឹងហៅថាណាមហាអំណាចតំបន់ប៉ុន្តែមិនមែនជាមហាអំណាចពិភពលោកទេរីអៃចិនក៏ពុំតាន់ខ្លាយទៅជាមហាអំណាចពិភពលោកដែរចិនណាចិនមានឋានៈជាមហាអំណាចសេដ្ឋកិច្ចពិភពលោកលេខ2តែបើនិយាយពីអំណាចទូទៅចិនមិនមែនជា super power ទេចិនគឺជាpower ណារុស្ស៊ីជា power តែមិនមែនជា super power ទេអញ្ចឹងសហរដ្ឋអាមេរិកហ្នឹងជា super power ហើយបច្ចុប្បន្នហ្នឹងឋានៈជា super power ហ្នឹងមានតែម្នាក់ទេមានតែប្រទេសមួយទេបាទមានតែប្រទេសមួយទេអញ្ចឹងសំណួរសួរថាដើម្បីคลายខ្លួនទៅជា super powerតើប្រទេសនោះគប្បីមាននៅបុគ្គលិកលក្ខណៈដូចម្ដេចខ្លះដើម្បីคลายខ្លួនទៅជា super power បាទ good morning focus queen ដើម្បីคลายទៅជា super power ហ៎ដើម្បីคลายខ្លួនទៅជា super powerប្រទេសមួយនឹងត្រូវមានបុគ្គលិកលក្ខណៈដូចតទៅដែលចាប់ផ្ដើមអត្ថាធិប្បាយអំពីបុគ្គលិកលក្ខណៈខាងផ្នែកកតបខាងផ្នែកយោធាដែលប្រទេសមួយអាចคลายទៅជា super power បានគឺប្រទេសនោះមានសមត្ថភាពគឺប្រទេសនោះមានសមត្ថភាពដែលអាចធ្វើអន្តរាគមផ្លូវសឹកផ្លូវយោធាទៅកាន់តំបន់នានាក្នុងពិភពលោកទាំងមូលដែលមិនយឺតជាង72ម៉ោងណាម្ដងទៀតបុគ្គលិកលក្ខណៈផ្នែកសឹកផ្នែកយោធារបស់ប្រទេសដែលคลายទៅជា super power គឺជាប្រទេសដែលមានសមត្ថភាពធ្វើអន្តរាគមយោធាអន្តរាគមផ្លូវសឹកទៅកាន់ទីនានាលើផែនដីក្នុងពិភពលោកនេះមិនយឺតជាង72ម៉ោងគឺថាមានរឿងអីក៏ដោយមិនដែលយឺតជាង72ម៉ោងទេគឺមហាអំណាចហ្នឹងមានសមត្ថភាពនឹងដាក់តបមានសមត្ថភាពនឹងប្រើគ្រឿងសັດមានសមត្ថភាពនឹងបើកសមរភូមិមានសមត្ថភាពនឹងធ្វើប្រតិបត្តិការទៅកាន់ចំណុចនានាទៅកាន់ចំណុចនានានៅលើផែនដីនេះក្នុងពិភពលោកមិនឲ្យយឺតជាង72ម៉ោងទេអញ្ចឹងបងប្អូនគិតមើលណាបងប្អូនគិតមើលថាតើមានប្រទេសណានៅក្នុងពិភពលោកនេះអាច project ណា military intervention into any part in this world within 72 hours and only America only the United States of America hasthe power and capability to intervene militarily to any place on earth within 72 hours
That is superpower. Huh? Đại hậu tha. Nah? Đại hậu tha. Maham nag. Good chia bate. That means a matter of people plow sack, plow yo tear. Plow gong top. I twirl on the rackum. The gun jump not nag at all in the loop hand that you can only pop loop. Men ao yu chin jets a female. Nah, men ao y mean yu chin jets a female. Nah? Howie? Nah? Bro ran, khom nye khmai at ban in chun chan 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 miễn bộc lực lại khả năng hàng sắc hàng vô thiền chẳng à vậy chỉ cả bất chấp sai chia sẻ mắt tập hiệp robot xã hội rót âm lịch miễn đôi tỏ từ hàng phơi sắc phơi vô thiền American miễn mưu là than vô thiền tăng nư tam chấm nốt vô tư sa này phản đẩy chấm nuôn chieng trầm bay rồi mưu là than สหรัฐอเมริกมีมูลฐานโยเทียแต่ตั้งในตามจุดน้อยยุทธศาสตร์ในแผ่นใดของพิภพโลกนี้เจียงปรำใบรวยมูลฐานสักได้ขยมโสมปรับโดยต่อเติมบายยังสู้เติมกูเกิลหรือเติมกันไหลนาเกณฑ์ปรับยังท่าสหรัฐอเมริกมีมูลฐานโยเทียเจียงปรำใบรวยខ្ញុំសុកសកុនតាមការសង្កេតនឹងចង់ដឹងរបស់ខ្ញុំអាមេរិកាំងមិនមែនមានមូលដ្ឋានជាង800ទេគឺអាមេរិកាំងមានមូលដ្ឋានសក្តិមូលដ្ឋានយោធានៅក្នុងចំណុចយុទ្ធសាស្ត្រនៅលើផែនដីក្នុងពិភពលោកនេះជាង 1,000 មូលដ្ឋានចុះមិនបានជាយើង Google ទៅវាចាញ់800អានោះគឺជា declared military bases ដែលអាមេរិកាំងនឹងគេទទួលស្គាល់ថាគេមានមូលដ្ឋានយោធាដូច្នេះហើយគេមានមូលដ្ឋានយោធាសម្ងាត់របស់គេដែលរាប់បញ្ចូលនឹងមូលដ្ឋានយោធាសម្ងាត់ហ្នឹងមានជាង 1,000 មូលដ្ឋានយោធាជាង 1,000 មូលដ្ឋានយោធាដោយសារតែគេមានចំណុចមូលដ្ឋានយោធានៅលើជ្រុងជ្រោយនៃផែនដីជាចំណុចយុទ្ធសាស្ត្រនោះហើយណាណាដោយសារគេមានមូលដ្ឋានយោធានៅគ្រប់ជ្រុងជ្រោយនៃភូមិភាគយុទ្ធសាស្ត្រនោះហើយណាទើបអាមេរិកាំងមានសមត្ថភាពនឹងធ្វើអន្តរាគមផ្នែកផ្លូវសឹកនិងផ្លូវយោធាមិនយូរជាង72ម៉ោងនឹងមួយទេណាសភាពការជាក់ស្ដែងនៃសមត្ថភាពរបស់សហរដ្ឋអាមេរិកមិនមែនធ្វើសកម្មភាពយោធាមិនឲ្យយឺតជាង72ម៉ោងទេគឺសហរដ្ឋអាមេរិកអាចអន្តរាគមផ្នែកផ្លូវសឹកនិងយោធាដែលតម្រូវការតែ24ម៉ោងទេដែលតម្រូវការតែ24ម៉ោងអញ្ចឹងcapacity yeah, and ability of the superpower to intervene militarily to any part on the surface of the earth in this world no later than 72 hours គណនីគាត់តែជា frame គាត់ជា time frame គ្រាន់តែជាការបរិឆេទនៃមហាអំណាចទេតែអាមេរិកាំងអាចធ្វើអន្តរាគមទៅកាន់ចំណុចមួយមួយនៅលើពិភពលោកតែ24ម៉ោងទេអាកំណត់កាលបរិឆេទវា72ម៉ោងតែសមត្ថភាពរបស់អាមេរិកពិតប្រាកដអាចទៅដល់កន្លែងណាក៏ដោយតែ24ម៉ោងទេពីព្រោះអីពីព្រោះមូលដ្ឋានសឹករបស់សហរដ្ឋអាមេរិកហ្នឹងបានតាំងនៅក្នុងចំណុចភូមិសាស្ត្រ
ได้จะยุติศาสตร์ในเรื่องภายในนี้รู้แต่หายนะก็อ่ะแล้วนึงตามไปอ่อยดังฉบับมวยจวนเตียดได้หาท่าออนดรากุมโยเทียแต่กันจมน้อยมวยมวยในเรื่องพบโลกนึงนะคืออเมริกันอาจดักกองตอบได้สมาร์ตนึงผมมวยรอยเนี่ยอาจดักแต่เฮียนดักกำลังซ้อนแต่ซอกประดาประบุได้สมาร์ตนึงผมมวยรอยเนี่ยได้เนื้อขนมเพียซาโรบอทอเมริกเกฮาท่ากองตอบประดับอาวุธทนสราลนะรีไอกองตอบประดับอาวุธทนสราลนู่บาโยมาเปรียบเทียบหนึ่งกองตอบขมายหรือกองตอบประเตโตตาอานงมันทนสราเลยคือขนงมาเผยบุญมาองอเมริกันอายดักแต่เห็นผมมวยรอยเนี้ยในขนงแต่เห็นผมมวยรอยเนี้ยนั่งประดับตั้งปีอาวุธไดกำเพลิงยนต์รถดอลขนาดดับปีกระเบียบผมเปิลนึงดับผมบูนกระเบียบปีคือกระเพลิงยนต์แต่อาบังบานกรอบปะปันเมจึงนะหายนึงกระเพลิงตะบาลหายนึงกระเพลิงตะบาลได้เมียนตุ่มหอมตั้งปีโต๊ดอยู่ห้องตอนทมมวยรอยแปมมิลลิเมตรกำจะล้อมในศอกขม้ายมารอยปรามิลิเมตรเจียกำเพลิงทมอเมริกันปรากำเพลิงตะบาลทนมวยรอยปรามิลิเมตรหายผมมวยรอยเนี่ยนึงเมียนกำเพลิงทมอมอันตรากรมจะมวยมวยกล่อมได้กำเพลิงทมนึงเมียนดับปีดามหายขนาดในกำเพลิงทมนั้นคือเจียกำเพลิงทมขนาดมวยรอยปรามมิลิเมตรมวยกำเพลิงทบัลมวยรอยปรามมิลิเมตรมวยเตี้ยกำเพลิงทมมวยรอยปรามเนี่ยจังอันตรากุมในกองตอบอเมริกันผมมวยรอยเนี่ยได้อเมริกันหาท่าประดับอาวุธทนสราลนี้มันสราเลยมันสราเลยหายไม่บานเกียหายกองตอบประมวยรอยเนี่ยนั่งเจียประดับอาวุธทนตราปีพรุ่งกองตอบนั่งตรายบานกินน้อมแต่การจมน้อยหน้ามุ้ยขนมปีพบโลกตามระยะยนห์ตามระยะยนห์ได้ยนห์นู้จวนกาลตุ่มแหละมนุษย์นั่งอปกรโยเทตามชัดยงจวนกาลเมียนปะเลียนยนห์ได้อาจจอดจอดบรรเจงตอบนะประจับเรื่องสมรรถภาพโยเทียนะเรื่องสมรรถภาพโยเทียเรื่องสมรรถภาพโยเทียในขนมกาลปฏิชาติ72เมาบรรทออปี72เมามหาอำนาจโดยสหรัฐอเมริกามีสมรรถภาพดำไปบาคสมรภูมินะมีสมรรถภาพดามใบใบสมอร์ภูมิอามุ้ยก่อนไปจูนตอบตะบังในธรรมดาน้องเกี่ยวกับสมอร์ภูมิไหมเกี่ยวกับอันตรากรมตอนใต้อเมริกันมีสมรรถภาพหนึ่งใบสมอร์ภูมิในขนมระยะเปิลมุ้ยสัปดาห์นะมีสมรรถภาพใบสมอร์ภูมิขนมระยะเปิลมุ้ยสัปดาห์กันไล่หน้าก็ได้ในเลือดพบโลกอเมริกันไอ้ใบสมอร์ภูมิเอาไว้ตื้อได้หาท่าใบสมอร์ภูมิคือกองตอบทนทงวนหนึ่งเติร์ดดอลได้กองตอบทนทงวนนู่บ่าทมาจึงมีนรโหดดอลรถกรอกทนทงวนนะมีนรโหดดอลอาวุธพลองทนทงวนหายขนมมวยซาปดานู่ตีหน้ากระด้อยเอาแต่เนยจอบหนึ่งสมอดกองเนเวจออเมริกันหนึ่งเติร์ดบ้าสมอร์ภูมิเนยตีนู่ขนมมวยสัปดาห์ไฮปัจจุบันนี้อเมริกันมีนเนเวฟตกยนต์ฮะ
មាននាវាផ្ទុកយន្តហោះទាំងអស់14គ្រឿងប៉ុន្តែក្នុងចំណោម14គ្រឿងហ្នឹងនាវាផ្ទុកយន្តហោះ11គ្រឿងគេចាត់ទុកថាជានាវាផ្ទុកយន្តហោះដែលបំពេញបេសកកម្មមានន័យថានាវាផ្ទុកយន្តហោះរបស់អាមេរិកមាន14តែដែលធ្វើកិច្ចការនៅលើពិភពលោកហ្នឹងតែ11ទេមាននាវាផ្ទុកយន្តហោះ2ជានាវាផ្ទុកយន្តហោះហាត់មានន័យថាគេសម្រាប់ហាត់ហើយនាវាផ្ទុកយន្តហោះមួយទៀតគឺជានាវាផ្ទុកយន្តហោះដែលគេជួសជុលដែលគេជួសជុលគេបំពាក់ឬក៏គេធ្វើបច្ចុប្បន្នភាពតែពេលណាដែលគេត្រូវការខ្លាំងទៅគេយកអាទី14ហ្នឹងចេញមកណាខ្មែរយើងហៅថាសង្គួរណាយើងសង្គួរអញ្ចឹងក្នុងមួយសប្តាហ៍មហាអំណាចអាចនឹងបើកសមរភូមិបាននិងសមត្ថភាពយោធាបន្តមកទៀតអាមេរិកាំងคล้ายទៅជា Super Power នៅពេលដែលអាមេរិកាំងណាប្រដាប់ដោយក្បាលក្របបរមាណូដែលក្បាលក្របបរមាណូនោះនិយាយតែក្បាលក្របធំទេគឺអាមេរិកាំងបច្ចុប្បន្នមាន6500ក្បាលក្របហើយបើយើងនិយាយអំពីក្បាលក្របបរមាណូប្រទេសច្រើនណាស់ដែលមានលទ្ធភាពហើយនិងសមត្ថភាពលទ្ធភាពហើយនិងសមត្ថភាពដែលមានលទ្ធភាពហើយនិងសមត្ថភាពខុសគ្នាពីពាក្យពីរម៉ាត់លទ្ធភាពនឹងបង្កើតអាវុធបរមាណូហើយនិងសមត្ថភាពក្នុងការបង្កើតអាវុធបរមាណូអាពាក្យពីរម៉ាត់នឹងត្រូវប្រើឲ្យយល់អាមេរិកាំងមានក្បាលក្របបរមាណូ6500ក្បាលក្របដែលស្ពាវុធបរមាណូរបស់អាមេរិកាំងមាន4យ៉ាងរាប់ពីតូចទៅធំអាមេរិកាំងមានសពាវុធបរមាណូដែលគេហៅថា tactical ណាដែលគេហៅថា tactical អាវុធបរមាណូ tactical គឺសម្រាប់បាញ់បំផ្លាញក្រុងបំផ្លាញខេត្តឬបំផ្លាញតំបន់មួយដែលមានទ្រង់ទ្រាយតូចហើយចំហាយវិទ្យុសកម្មមិនខូចខាតចំណាក់ចំហាយវិទ្យុសកម្មមិនខូចខាតណាចំហាយវិទ្យុសកម្មមិនខូចខាតដល់ទីជិតខាងច្រើនអានឹងគឺជាសពាវុធបរមាណូ tactical បន្ទាប់ពីនឹងមកណាមានសពាវុធបរមាណូដែលហៅថា geographical គឺជាសពាវុធម្យ៉ាងដែលគេបាញ់ចង់បំបាក់ប្រទេសមួយឬបំបាក់ភូមិភាគមួយដែលគេប្រើក្បាលក្របធំជាង tactical តែគេដឹងថាគេចង់ឲ្យខូចឬក៏ចង់បំផ្លាញនៅក្នុងតំបន់ភូមិសាសនាបន្ទាប់មកទៀតគឺអាវុធបរមាណូដែលអាចបំផ្លាញប្រចាំមិត្តបានក្នុងទ្រង់ទ្រាយធំប៉ុន្តែស្ថិតនៅក្នុងតំបន់ហើយចុងក្រោយគឺជាសពាវុធបរមាណូដែលអាចវាយប្រហារទៅលើប្រចាំមិត្តអន្តរទ្វីបអន្តរទ្វីបអានឹងសពាវុធនឹងមាន4ប្រភេទខាងបរមាណូបន្ទាប់ពីសពាវុធដែលមាន4ប្រភេទបរមាណូនឹងគេនិយាយអំពី delivery system យើងត្រូវយល់ណាអ្នកខ្លះមានអាវុធបរមាណូប៉ុន្តែមាន limitation of delivery system ពោលគឺយើងមាន
ประเทศคลาสมินกรอบปาร์มาโนตายอ่ะ delivery system นั่งเวียลิมิตอเมริกันคือชีประเทศแต่มี diverse delivery system โดยมาได้เติมให้ท่า delivery system ปลายจะเปรียบสักไหมก็ท่าวิธีสักในการบรรจุกรอบปาร์มาโนเติมการโกลด์ดาวพนักตัดเกลอเมริกันอาจบรรจุขบาลกรอบปาร์มาโนเติมกันตำบลนามวยเด็กวัยปะฮะตามระยะอากาศตามระยะอากาศตามระยะบังเจนปิดตึกตามระยะบังปิดตีเลียดเติมกันตีเลียดหนึ่งตามระยะกาบังอันตรทวีปเติมกันตำบลได้เตร่ปลาตัดเกลก็ดูขี้กรุบสเปียวุฒิปาร์มาโนบอมริกังคือสัตแต่มีนวิธีสักดักจินจูนกบาลกรอบแต่การโกลด้าจราจรอย่างคือบรรจุนกบาลกรอบตามอากาศบรรจุนกบาลกรอบตามตึกบรรจุนกบาลกรอบตามตีเลียดแต่การตีเลียดนั่งบรรจุนกบาลกรอบฉลองทวีปโดยสร้างแต่สมรรถภาพในการบรรจุน a delivery system นั้น being sophisticated and diverse อเมริกันอาจบังปัจจมิตรบอกล้วนในเปลได้ปัจจมิตรบอกล้วนมันอาจบังอย่างอเมริกันบานตอนเปลจังยังมีอักรอบนั้นปัจจัยเวตัวแต่มี a capability of delivery system ตามใบบังนะอันนั้นมวยบรรทัดมาติดคือในเย่อมปีนายพลังสักยมในเย่ตะปันนองเดชยมกรณ์น่ะสมเป็นเจ้าท่าในเลือปิดพบโลกนี้ขมิ้นปฏิเทนาตัวใบปฏิเทนังมีนยนฮอจราอันนะมีนยนฮอเตกมีนยนฮอชงายมีนยนฮอเจ็ดตัวใบยานาได้อัตมีนประเทศนาในขนมปีพบโลกนี้มีนเซนาธิกากองตอบอากาศโดยอเมริกาอเมริกันมีนเซนาธิกากองตอบอากาศบุญได้ประเทศนี้ในขนมปีพบโลกอัตมีนราชนาสมปองเซนาธิกากองตอบอากาศโดยอเมริกาอเมริกากองตอบอากาศเวียนมีนเซนาธิกาบุญได้ประเทศเดตีกรอนแต่มีนแอร์ยูนิตแต่อเมริกันมีนเซนาติกากองตอบอากาศเวบูนเซนาติกากองตอบอากาศมวยชมูฮาธาโนราได้ตัวตู้บรรทุกเลือเอรบข้างไล่ตีมหาสมุทรอัตลองติกให้นังเพื่อข้างกาดในสหรัฐอเมริกานังกรอมเสนาธิการในกองตอบอากาศรบอเมริกันชมูโนราเสนาธิการกองตอบอากาศรบอเมริกันมวยเตี้ยชมูสักสักคือเจสินาก็เสนาธิการกองตอบอเมริกันได้ตัดตู้บรรทุกกรุบกรองยนฮอแยะตุ่มและกรอบใบทนใบมวยเบปีให้หนึ่งเบฮาสปีต้องอ้อเนื้อเลือภายในคือเนื้อกราวมเซนาติกาสะ SAC หายเซนาติกาสะนี่ตัวตู้บรรทุกเลือกำจุดอันตรทวีปต้องอ้อรบอเมริกันกำจุดอันตรทวีปต้องอ้อรบอเมริกันในกรุบจรงจรวยในแผ่นใดรวมแตงกับจรวยแต่ดะในขนมรันดาวกอบตกองการนั่งติดเสนาธิการนั่งติดตัวคอตรการนั่งอันนั้นเสนาธิการในกองตอบอากาศติปีเสนาธิการมวยเตี้ยชมปะ PAC ติดตัวคอตรเลือดได้อากาศจับปีเพี้ยขังไล่ทางตะบงนั่งขังไล่ขังจึงใน
ដែនរដ្ឋកាលីហ្វ័រញ៉ា All the ways ទៅកាន់កោះហាវ៉ៃនិងកោះគួមលាតសន្ធឹងលើមហាសមុទ្រប៉ាស៊ីហ្វិកទាំងមូលធ្លាយរហូតដល់លើកម្ពុជាសមុទ្រចិនខាងត្បូងសមុទ្រចិនខាងកើតនិងជ្រោយកូរ៉េលាតសន្ធឹងអន្តរាគមទៅលើសមុទ្រមហាសមុទ្រមេឌីតេរ៉ាណេមួយចំណែកនិងសមុទ្រមហាសមុទ្រឥណ្ឌាមួយចំណែកសេនាធិការនេះឈ្មោះប៉ាក់ទទួលខុសត្រូវទាំងអស់នៅលើហ្នឹងសេនាធិការមួយទៀតឈ្មោះហៅថា PMS គឺជាសេនាធិការទី4ដែលទទួលបន្ទុកលើយន្តហោះយក្សទាំងអស់សម្រាប់ដឹកជញ្ជូនសពាវុធហើយនឹងផោះភេរធនធ្ងន់ហើយនឹងយន្តហោះបាក់ជើងទាំងអស់អាមេតាហៅថាយន្តហោះបាក់ជើងគឺជាយន្តហោះដែលអត់ត្រូវការពលានយន្តហោះអង្គភាពសេនាធិការ PMS ទទួលខុសត្រូវលើយន្តហោះដែលមិនបាច់មានវេលចុះមានន័យថាជាយន្តហោះ vertical take off and landingមានន័យថាជាយន្តហោះដែលអាចចុះលើទឹកបានមានន័យថាយន្តហោះអាចចុះលើវាលខ្សាច់មានន័យថាយន្តហោះដែលអាចចុះទៅលើផ្លូវជាតិផ្លូវថ្នល់ឬវាលស្រែបានជាប្រភេទយន្តហោះដែលចុះក្នុងពេលអាសន្នអត់មានប្រើអត់មានប្រើពលានយន្តហោះហើយនឹងជាប្រភេទយន្តហោះយក្សធុនសេ17ដែលដឹកផោះភារធុនធ្ងន់ធ្ងន់ទៅកាន់គោលដៅនានាក្នុងពិភពលោកអានឹង PMS ទទួលខុសត្រូវទាំងអស់អញ្ចឹងផ្លែជាងគេសហរដ្ឋអាមេរិកមានសេនាធិការកងទ័ព4កងទ័ពអាកាសបញ្ចប់រឿងយោធាខ្ញុំនិយាយសង្ខេបជូនតកតងនឹងបុគ្គលិកភាពនៃមហាអំណាចតែបើមានប៉ុណ្ណឹងគេអត់ហៅមហាអំណាចទេសហរដ្ឋអាមេរិកក្តោបក្តាប់នៅ internet bandwidth ខ្មែរប្រែអត់ចេញវាអត់មានពាក្យប្រែគឺអាមេរិកកាន់កាន់ក្តាប់ប្រព័ន្ធទ្វេបាលនៃអ៊ីនធឺណិតពេលប្រហែល bandwidth ហ្នឹងវាត្រូវមាន gateway វាសម្រាប់ deliveryសហរដ្ឋអាមេរិកក្តោបក្តាប់លើប្រព័ន្ធ bandwidth ហៅថាចរន្តទ្វេបាលធំធំនៃប្រព័ន្ធអ៊ីនធឺណិតនៅលើពិភពលោកជាង 50% នៅពេលមានអាសន្នធំនៅលើពិភពលោកអាមេរិកអាចបិទប្រព័ន្ធអ៊ីនធឺណិតអត់ឲ្យដើរបានយ៉ាងហោចណាស់ក៏ធ្វើឲ្យអត់ដើរបាន 50%មានន័យថាពិភពលោកនឹងអាចងងឹតពីព្រោះអាមេរិកគនត្រូលបែនវិតនឹងអញ្ចឹងអាចផ្ដាច់ចរន្តអង់ទេណេតនៅក្នុងទ្វីបណាមួយអាយសូឡេតអង់ទេណេតចរាចរអង់ទេណេតបានពីព្រោះអាបែនវិត cross world bandwidth cross border bandwidth 50% ស្ថិតនៅក្នុងកណ្ដាប់ដៃរបស់អាមេរិកនៅក្នុងសេនាធិការ Cyber Space របស់អាមេរិកនឹងអង់ទេណេត bandwidth បន្តមកទៀតនៅពេលលោកអ្នកប្រើ ATM card អាកាតធនាគារណាបើសិនណាជាលោកអ្នកក្រន់តែប្រើនៅក្នុងកម្ពុជានៅក្នុងប្រទេសបារាំងនៅក្នុងអាល្លឺម៉ង់នៅក្នុងប្រទេសថៃហើយធនាគាររបស់លោកអ្នកហ្នឹងជាធនាគារ local គឺជាធនាគារកម្ពុជានៅកម្ពុជាណា AC Lada អីចឹងទៅធនាគារ AMT អីចឹងទៅធនាគារ EZ អីចឹងទៅសយាម commercial bank
บาทเนียเกียนั่งในขนมปฏิหนีมุยหนีมุยให้บองปอนอ๋อลูกเนี่ยปลาการเอทีเอ็มในขนมทเนียเกียนั่งขนมแดนใส่มาหรือบองปฏินั่งอัดปัญหาปั่นตายในปีได้บองปอนเจอเจงปีปฏิกรรมปีหรือปีตำบลนามุยตะกันสังกโปตะกันไทยลองตะกันออสเตรเลียให้ปลาเอทีเอ็มการนั่งเอาแต่โยแต่ยอดดักขนมมาเส้นประปอนระบบสหรัฐอเมริกหนึ่งกรุบกรองpayment หนึ่ง transferring system of the debit and credit card หนึ่งประปอนอเมริกันหนึ่งกรุบกรองจะรันชลองทนายลอยกะปี account ธนาคารระบบลูกเนี่ยนึกน้องสก๊อตลูกเนี่ยหายหนึ่ง ATM machineแต่นื้อบอระเตะยอเลยเดินเอาตีห้องถ้าเอซิลิดาปราเอทีเอ็มเอซิลิดาหรือปราเอทีเอ็มโปรปอนในขนมกัมพูชีอัดไอเดะอันนั้นอเมริกันไปอัดกรุบกรองเถอะอันนั้นเวจีโลคอลแวนเวจีโลคอลไวด์เอเรียเน็ตเวิร์กได้กรุบกรองในขนมสมปองอันเพียบมวยในประเทศมวยเวียดชลองประเทศปันท้ายอ่านองเวียดสัมปันนภิบไอรันแบบทอกระบบธนาคารโลกอลเกี่ยวกับโลกอลแบงก์เน็ตเวิร์กได้เพียร์ซาปัจจัยกระเทศเกี่ยวกับท่าโลกอลแวน W A N ท้ายอ้อยตะลุกเนี่ยตะการประเทศดอตตี้ให้ลูกเนี่ยโยกอ่ะ ATM การ์ดลูกเนี่ยตะยอดน้องมันเส้นบักเก้ดอกเลยลอยนั่งเตร่รถฉลองประปอนเด็กกรุ๊ปกรองดอยอเมริกเกี่ยวกับท่า International Financial Transferring System ได้อเมริกันกับในปีคราวขนองตัวใบชมวทะเลเกย์ไอ้กันดอยอเมริกันไปกันกับเยอะเลยเยอะเลยอันนั้นสมัติเพียบมาอำนาจเยอะเลยบางคนอาจโยนบ้านนี่ยมปรังนี่เย่หรือบ้านน่าได้เงี้ยโยนอ่ะหรือบ้านมันเงี้ยโยนยมมันนี่เย่ดินะขย่มโจจัดเพื่อไปอย่างประตอมาเตียดอุติฮอทากัมพูชีผลิตบ้านเก่าซูมวยเลนตาวน์ตรดักตะกันบอร์เตนึกเปิลได้โปรมเปรียงจะมุ่ยบริติสกิสับจัดติงผลิตภัณฑ์การสู้กัมพูชีกัมพูชีมันอาจดักผลิตภัณฑ์การสู้แต่เอาบริติสบานมุนเปิลตัวตัวประกิบองตำไรบางกิติงสไวไปบริติสก็ไปถ่ายเชนลอยถ่ายสไวบางกิติงการสู้ก็ถ่ายเชนลอยการสู้ก็ติงเจ๊เชนลอยลายเจ๊ก็เชนลอยลายก็เอาไว้แต่บองโอนหนึ่งดักรบจังตะบอระเต้หายตะบอระเต้นั้นเก็บงาลุยมาโจลทะเนียเกียยืนตัวใบทะเนียเกียยืนนั้นชมูกอคอกกโง่จอชอโจดโชโยดอทอดอทัวโนกระดอยก็ประนั้นตะเต้โจลนงปปวันแห่รายวัฒน์ในทะเนียเกียกันดาลยืนตาทะเนียเกียกันดาลยืนเฉยใสธนาคารกันดาวยังคือธนาคารเจียในกัมพูชีก็กระดอยบังต่างอ้อกระดอยเอาแต่เก็บเงาลอยมาลอยนั่งเวทไรโจลมาตามระยะธนาคารกันดาวให้ธนาคารกันดาวนั่งบรรจุนแต่การธนาคารยังนองสลบขมายอานงเพื่อสาอังกฤษเกี่ยวกับท่า global payment systemยืงติงยี่วันเกมุนเกดักโจลมาเอายืงยืงบังลอยอ่อยเกนึกไอ้ธนาคารยืงธนาคารยืงปราบประ letter of credit ได้ไปส่องเลยฮะท่า LC ได้ LC นู้ธนาคารรับรองได้ธนาคารเจียในกัมพูชีได้เจียธนาคารกันดาลในประเทศกัมพูชีเติบธนาคารเกตัวประเมียนจุ่มเนื้อตกจัดนงทนบัตรตัวนู้ตัวประเติบไอ้วันหรือเครื่องจักรในบริเตกดักมาเอาเยอะในกัมพูชีตั้งเติ้ลตั้งเมาหนึ่ง
ត្រូវឆ្លងកាត់ប្រព័ន្ធមួយគេហៅថា Global Payment System ប្រែជាភាសាខ្មែរងាយស្ដាប់ប្រព័ន្ធគ្រប់គ្រងផ្នែកទទួលប្រាក់និងចាយប្រាក់ណាពីព្រោះលុយបើយើងទិញគេយើងឲ្យលុយទៅគេបើគេទិញយើងគេឲ្យលុយមកយើងការដោះដូរទំនិញហើយនឹងប្រាក់ហ្នឹងអាលុយដែលឆ្លងប្រព័ន្ធហ្នឹងវាត្រូវរត់កាត់ Global Payment System American វាក្តាប់អា Global Payment System បើវាមិនចង់ឲ្យ Global Payment System ហ្នឹងរកស៊ីជាមួយធនាគារឧទាហរណ៍ថាឥឡូវវាអត់ចង់វាផ្ដាច់ធនាគារជាតិកម្ពុជាពី Global Payment Systemហើយប្រទេសចិនភ្ជាប់កម្ពុជានឹង Global Payment System ចិនយើងអាចរស់ស៊ីជាមួយចិនបានរស់ស៊ីជាមួយវៀតណាមបានរស់ស៊ីជាមួយរុស្ស៊ីបានប៉ុន្តែរស់ស៊ីជាមួយប្រទេសណាដែលអត់មាន a partnership ជាមួយយើងហើយប្រទេសហ្នឹងពឹងពាក់ទៅលើ Global Payment System យើងអត់ទិញគេបានទេពីព្រោះគេអត់អាចទទួលលុយយើងបានហើយបើគេបង់លុយឲ្យយើងលុយក៏មិនរត់មកយើងដែរទាល់តែគេស្ពាយលុយមកចាយឲ្យយើងអញ្ចឹងនៅក្នុង Global Payment System អាមេរិកវាគ្រប់គ្រងហ្នឹងណាណាលោកអ្នកយល់បានខ្លះខ្លះណាហ្នឹងមួយទៀតរបស់របរមួយចំនួនទូរទស្សន៍ឆ្នាំងអ៊ុតឆ្នាំងដាំបាយខ្ទះខ្សែភ្លើងឡានម៉ូតូយន្តហោះឧបករណ៍អេឡិចត្រូនិកនៅក្នុងពិភពលោកនេះ 86% មានស្អីមួយនៅក្នុងអារបស់ហ្នឹងមានស្អីមួយនៅក្នុងអាប្រដាប្រដាដែលយើងប្រើហ្នឹង 86% នៅក្នុងពិភពលោកដែលអាមេរិកគេមានកម្មសិទ្ធិបើអាមេរិកកាំងគេផ្ដាច់កម្មសិទ្ធិអាឧបករណ៍ហ្នឹងណាអាឧបករណ៍ហ្នឹងត្រូវតែផលិតឡើងដោយអត់មាន transistor អត់មាន chip អត់មានស្អីដែលអាមេរិកាំងមិនបងបតង់អញ្ចឹងហើយបានវាកើតរឿងធំជាមួយនឹងទូរស័ព្ទ Huawei ណាគឺអញ្ចឹងពីព្រោះទូរស័ព្ទនៅក្នុងពិភពលោក 80% គឺតែងមាន chip តូចមួយដែលមួយចំនួនជាឈិបរបស់ក្រុមហ៊ុន Qualcomm ដែលជាកម្មសិទ្ធិរបស់អាមេរិកណាអញ្ចឹងដោយសារតែអារបស់អស់ហ្នឹងអាមេរិកាំងវាមានអធិពលលើណាបន្ទាប់មកទៀត credit card បងប្អូនស្គាល់ទេ Visa card អាកាតបង់ដាក់ផ្លាក់ Visa បងប្អូនស្គាល់ហើយកាតបង់ដាក់ផ្លាក់ Mastercard នៅអឺរ៉ុបណាអាកាត Blanc ណានៅក្នុងពិភពលោកបងប្អូនដែរឃើញទេកាតគេដាក់ឈ្មោះ American Express មានដែរឃើញទេនៅអឺរ៉ុបគេដាក់ Diner Club International ទោះបីធនាគារឈ្មោះអីក៏ដោយឲ្យតែវាមានពាក្យ Visaឲ្យទៅមានពាក្យ Mastercard ឲ្យទៅមានពាក្យថា American Express ឲ្យទៅមានពាក្យថា Discover ឲ្យទៅមានពាក្យថា Card Blanc ឲ្យទៅមានពាក្យថា Diner Club International ណាគឺវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាមេរិកបងប្អូនដែរឃើញ Card អស់ហ្នឹងទេ
ATM យើងឲ្យតែមានដាក់ visa អានឹងអាមេរិកគ្រប់គ្រងហ៎កាលណាយើងចូលប្រព័ន្ធ visa ប្រព័ន្ធ Mastercard American Express Discovery Dine Club International card blank ដាក់ខាងបន្ទាប់មកទៀតមានប្រព័ន្ធប្រហែលជា5-600ប្រព័ន្ធទៀតដែលវាអត់នៅពីមុខកាតផ្លាស្ទិកហ្នឹងទេវាអត់នៅពីមុខកាតផ្លាស្ទិកហ្នឹងទេអានេះវាវីសាតែវាអត់នៅនឹងមុខកាតវីសាហ្នឹងទេវានៅកាតនេះតែវានៅក្រៅនេះអានោះវាអត់នៅពីមុខកាតទេវានៅពីក្រៅអាប្រព័ន្ធហ្នឹងក៏អាមេរិកាំងវាគ្រប់គ្រងដែរណាក៏អាមេរិកាំងវាគ្រប់គ្រងដែរណាលោកអ្នកអាមេរិកាំងវាគ្រប់គ្រងដែរនឹងអញ្ចឹងនឹងសុំជំរាបណាអញ្ចឹងហើយបានជាយើងចេះតែអង្គុយឆ្ងល់ថានៅពេលដែលអាមេរិកាំងដាក់ដង្គៀបសេដ្ឋកិច្ចលើប្រទេសមួយដូចជាកូរ៉េខាងជើងយើងចេះអង្គុយឆ្ងល់អាមេរិកាំងវាធ្វើម៉េចណោះវាធ្វើម៉េចដើម្បីនឹងដាក់ដង្គៀបសេដ្ឋកិច្ចទៅលើកូរ៉េខាងជើងយើងអង្គុយឆ្ងល់ឥឡូវបងប្អូនអាចយល់បានហើយគឺជាប្រព័ន្ធដែលអាមេរិកាំងមានអធិពលទៅលើណានៅក្នុងបណ្ដាសាកលវិទ្យាល័យទូទាំងពិភពលោកបើនិយាយអំពីសាកលវិទ្យាល័យតិចឬច្រើននឹងមិនថាទេតែបើនិយាយអំពីសាកលវិទ្យាល័យដែលទទួលរាប់រងបង្រៀនមុខវិជ្ជាហិរញ្ញវត្ថុជាន់ខ្ពស់បំផុតមានប្រទេសខ្លះអត់មានសាកលវិទ្យាល័យបង្រៀនទេឧទាហរណ៍នៅក្នុងប្រទេសកម្ពុជាយើងសាកលវិទ្យាល័យក្រុងភ្នំពេញមានមហាវិទ្យាល័យហិរញ្ញវត្ថុឧទាហរណ៍ណាយើងអាចបង្កើតបរិញ្ញាបត្របណ្ឌិតខាងហិរញ្ញវត្ថុខាងធនាគារខាងវិនិយោគអីចឹងអត់ពិបាកទេយើងបង្កើតបានបរិញ្ញាបត្រតែមុខវិជ្ជាដែលបង្រៀននៅមហាវិទ្យាល័យហិរញ្ញវត្ថុយើងមិនមែនជាមុខវិជ្ជាកំពូលក្នុងពិភពលោកទេយើងមានខយើងមាន College of Finance អីចឹងណា of banking អីចឹង of investment អីចឹងយើង produce graduate PhD doctorate ខាងហ្នឹងប៉ុន្តែមុខវិជ្ជាដែលបង្រៀននៅក្នុងសាលាយើងហ្នឹងមិនមែនជាមុខវិជ្ជាជាន់ខ្ពស់ពិភពលោកទេអញ្ចឹងបើនិយាយអំពីសាលានៅម៉ាឡេស៊ីអឺចេញបរិញ្ញាបត្រ MBA នៅថៃបរិញ្ញាបត្រ MBA វា MBA ដូចគ្នាតែដល់ទៅធ្វើការ MBA ខ្មែរជួលនៅស្រុកខ្មែរជួលនៅស្រុកសៀមណាណាតែដល់ទៅធ្វើការនៅកន្លែងធំជាងហ្នឹងគេដឹងថា MBA ហ្នឹងអត់ qualify ទេអញ្ចឹងនៅក្នុងសាកលវិទ្យាល័យនៃសហរដ្ឋអាមេរិកដែលជាមហាអំណាចគឺមានឧត្តមសិក្សាឋានដែលបំពេញវិជ្ជាជាន់ខ្ពស់ទាំងអស់ហ្នឹងមានន័យថា University in United States are teaching advanced educationin all areas
ស្អីក៏ដោយឲ្យតែមានមុខវិជ្ជាគឺពីមហាអំណាចហ្នឹងវាតែងតែមានសាលាជាន់ខ្ពស់វាសម្រាប់បង្រៀនណាខ្ញុំនិយាយពាក្យខ្លះវាប៉ះពាល់ប៉ិនខ្ញុំចង់ជំរាបថា my entire European Union សាកលវិទ្យាល័យដែល produce top MBA សាកលវិទ្យាល័យដែល produce top MBA នៅ European Union មាន14ប្រទេសទេ28ប្រទេសណាមាន14ប្រទេសទេយល់ទេអានឹងអញ្ចឹងមុខវិជ្ជាវាមានអញ្ចឹងអញ្ចឹងហើយបានជាthe giant global asset management company អាក្រុមហ៊ុនដែលទទួលខុសត្រូវខាងទ្រព្យសម្បត្តិពិភពលោកទាំង27ក្រុមហ៊ុនប្រទេសអាស៊ីណាក៏ដោយមិនថាអាស៊ីខាងត្បូងមិនថាអាស៊ីខាងជើងមិនថាអាស៊ីកណ្ដាលមិនថាអាស៊ីអាគ្នេយ៍ប្រទេសអាស៊ីណាក៏ដោយចិនក៏ដោយជប៉ុនក៏ដោយកូរ៉េខាងត្បូងក៏ដោយក៏អត់មានប្រទេសណាមួយដែលអាចបង្កើតបានក្រុមហ៊ុនឈ្មោះហៅថា Giant Global Asset Management Company ដែរបងប្អូនឃើញហើយអាទិត្យកន្លងទៅនេះខ្ញុំបាននិយាយអំពីធនាគារជប៉ុនមួយណាស៊ូមីតូម៉ូម៉ាត់ស៊ុយbanking and holdings ដែលបំរុងនឹងចុះហត្ថលេខាជាមួយនឹង USB ធនាគារឈ្មោះ USB នៃប្រទេសស្វីសនៅក្នុងថ្ងៃសប្តាហ៍ក្រោយមិនបានជាធនាគាររបស់ជប៉ុននឹងត្រូវចុះឈ្មោះjoint venture ជាមួយនឹង USB របស់ស្វីសពីព្រោះធនាគារនៅក្នុងប្រទេសជប៉ុននឹងគេបានដឹងស្ថិតិអំពីប្រាក់សន្សំនៃប្រជាជនជប៉ុនដែលគេបូកសរុបអំពីប្រាក់សន្សំតាមធនាគារនិងទ្រព្យសម្បត្តិមួយចំនួនដែលនៅក្រៅធនាគារប៉ុន្តែអាចគិតវាយជាសាច់ប្រាក់បាននៅក្នុងស្រុកជប៉ុនហ្នឹងវាស្មើនឹង 16.8 ត្រីលានដុល្លារមានន័យថាមកស្រុកជប៉ុនហ្នឹងប្រជាជនរាប់លានអ្នកហ្នឹងលុយដែលសន្សំអចលនៈទ្រព្យមួយចំនួនដែលចាត់ទុកថាជាផលលាភនិងទ្រព្យសម្បត្តិឯកជនហ្នឹងគេវាយជាសាច់ប្រាក់ទៅវា 16.8 ត្រីលានដុល្លារ 16.8 ត្រីលានដុល្លារណាណាអសុគន្ធតារាណៃមានតែឯងទេដែលចេះគិតលុយខ្ញុំអត់ចេះគិតលុយទេខ្ញុំភ្លើតាអញ្ចឹងកុំស្ដាប់ចាញ់ទៅចាញ់ទៅកុំស្ដាប់ពីព្រោះប្រយ័ត្នខ្ញុំគិតលុយបើមិនអញ្ចឹងទេខ្ញុំប្លុកចោលកុំឲ្យពិបាកមកពីព្រោះខ្ញុំត្រូវការគិតលុយពីឯងណាដែលខំប្រឹងនិយាយឲ្យជាព័ត៌មានយកទៅសិក្សាថែមចេញមកឆ្លើយអញ្ចឹងកំពូចអាចឆ្លើយនិយាយនឹងបានលុយដែរម៉ែហ្អែងចេះក៏លុយជាងអញអ
anh ơi hãy anh tự quát khám mau ta anh mau bà chè hồ lôi chèng anh mà xong bực nì dây thơ rất khai rai nè tam phật mình bàn khá đò kì phong khu vậy nè không phẳng nì dây ao vô từ sắc xa riêng sâu bàn ta à khu bà con anh chèng mà dây nó bàn lôi đây bà mai anh rư ơ anh rư chị đôn chị ta anh chè hồ lôi bà hai là anh nhân khoản bài à nà rù ơi à mày tới hai ta thoa mà tiền nó à phơ hả hả à sà côn đà ra này mai anh chết thư tiền đây để bà đá gái màu nâng à lập hả à mà chê về khá là ọt bàn đấy bùa ọt nè à nè tôi chụp bích bích chân bàn thà xong nè nâng à liê nơi sọc Nhật Bản thì nia kia Nhật Bản kỳ kích nơi không sẽ thể tệ thập bạch chia chôn Nhật Bản hoặc liên nẹ năng lôi sần xóm nơi không thì nia kia hả lôi sần xóm nơi không thì nia kia hai năng ạ cho là nã trop đại chia trop sầm bạn năng kỳ vay tranh chia sạch lôi sầm má năng đập bầm mũi cho bầm bay trillion đô la mà sọc chỉ bắn nâng nè bọn phổn cái bắn sman tới với sman nâng đọc bằng mũi chọc bằng bay trillion đô la hả hả với sman nâng đọc bằng mũi chọc bằng bay trillion đô la anh chẳng thì nè kê chỉ bắn nâng cái kịch thả bằng miên lôi bằng nắng kê trái thuê ca vị nè dục kê trái bằng búa dục thôn thiên trọp sầm bát là bọc bạch chia chôn dự phần nâng mọc phư vị nị dục đáy là vị nị dục ní phía xa khám ai dưỡng kì hai thai dục lối ao tờ rốt lối nơi khá nông bò rịp bọt rồi bọc khám ai dưỡng dưỡng chết trâm tay sẵn sắm mê bọn phá ồn bì prô bì bò ra nà ca lò máu mà nú co sang thôn thiên đòi sẵn sắm bí bò ra nè ca mà mình nuốt co sang thôn thiên đòi sần sầm tại mình nuốt sập ngay ní kì co sang thôn thiên đòi vị nị dục vị đám khom riêng khom rốt khom sần sầm tại là lời nâng đòi vị nị dục chẳng lôi đại chia sách pra trọp sầm bát rồi bao nhiêu phần này kê chặt tục thả đập vào mũi chặt vào bảy trillion đô la nữa nghe kê ăn ao về nơi sinh nghiệm đi trước đây sao mai giờ lấy kê ăn ao lôi nắng nó cho mà bật tiếng sao vậy mà bật tiếng hả chụp phần nữa nè kê vay chia sạch prạ tới việt smile nâng đập vào mũi chặt vào bảy trillion đô la chẳng kê trừ ao thôn thiên nâng trọp sầm bát nâng ao viết từ ruột lùi, nè, ba sân na trên này dây ẩm pin lùi ruột lùi, à nó nghe sập nè, bắn nó sầm nua mùi, tha dương miên tè, mặc nòng, dương miên tè mặc nòng, tăng nơi lưỡi đầy mùi hạch tà, bà vay chia sạch prá, tha mùi liền đô la. Ở tì hó nó bảo hồn tè mùi khnón tăng lên lên đây mùi hạch tà bà viên tùm lại chia sạch prá tàng đây tàng tè mùi liền đô la ốp bà má bảo hồn mà liền đô la bà xa nà kì dột lùi ai tư bằng cát lùi à nâng sưu lùi dột lên mình chân chọn cả prá ai kì cháy ấy chân tư nè từ bậc cao một là bồi chẳng tới việc cao lùi anh ấy cái hai thầy vô lùi từ rồi lùi hãy cho tia mà non tăng lên lên đây mùi hạch ta đại kỳ vay chia sạch prạ tha tầm lại mà liền hai dương rồi nơi nông tia nè đây nè côn dương đại liền dương đám từ nam lên lên đây nè ta thưa đôi mà đây tè mà khnong nâng hai nâng đây mà hai ta tầm lại mà liền nâng viết từ ruột lôi ở dưới
dương à dọc tè nâng tè đặt nông thần nè kia đọt lôi chanh máu nè ổ tia ho khiêm dây xua bà dương dọc tè đây nâng tè tùm con nông thần nè kia kì thác kì kì ao chất sập hệ rồi bà tùm lái tè nâng đây nâng mà liên kì ao dương cháy chất sập mờn ca prạ mà rối cách buôn riêl mà rối cách buôn riêl dương tự cháy dọc prạ chất sập mơn máu hói dương tự bật rung chắc rư cò dương tự năm tùm năm đại tùm năm nâng khăn ông mà khai mà khai mà rật đâu rung chắc nâng khăn ông bay khai mà đón ai bóng xong thì nia kia vinh lơ cùng cháy chất sập mơn ក្រៅពីបងសងគេតាមកំណត់កាលបច្ឆេទហើយយើងសល់លុយដែលចាត់ទុកថាជាប្រាក់ចំណេញមុនកាត់ពន្ធហើយដល់ពេលគម្រប់30ឆ្នាំយើងក៏បងឬក៏20ឆ្នាំឬ10ឆ្នាំយើងបងដាច់កម្ចី700,000តែយើងរកបាន500,000ឬ600,000ថែមទៀតអាហ្នឹងគេហៅថាវិនិយោគអូខេផ្ទះយើងនៅកដែលដីយើងនៅឲ្យកូនរត់លេងដែរប៉ុន្តែយើងយកទៅដាក់ឲ្យធនាគារដក700,000ដើម្បីយកជាសាច់ប្រាក់700,000ទៅរកលុយគម្រប់10ឬ20ឆ្នាំយើងសងទៅធនាគារវិញគ្រប់ប្រាក់សល់ប្រមាណគឺជាចំណេញនៃកម្ចី700,000តែដើម្បីបានកម្ចី700,000វាតលតែយើងយកផ្ទះយើងតម្លៃ100,000នឹងទៅប្រចាំអានឹងគេហៅថាផ្ទះវារកលុយឲ្យយើងហ្នឹងមួយទៀតមិនបាច់និយាយសូនចាញ់ច្រើននេះមានដីមានផ្ទះ100,000ទៅខ្ចីធនាគារឲ្យ600,000យក600,000ហ្នឹងទៅឲ្យគេខ្ចីកាលដក600,000ពីធនាគារមកគេកាច់ការប្រាក់4 104រៀលយកលុយហ្នឹងទៅឲ្យគេខ្ចីកាច់ការប្រាក់គេក្នុង109រៀលអញ្ចឹងក្នុងការប្រាក់100អាចចំណេញបាន5រៀលអានឹងមានន័យថាផ្ទះរបស់យើងនឹងទៅរកលុយមកឲ្យយើងណានៅស្រុកខ្មែរស្រុកថ្ងៃគេឆ្លាតណាស់អាស្អីដែលខ្ញុំនិយាយនឹងគេធ្វើអស់ហើយគាត់តែប្រជាជនបងប្អូនកូនក្មួយមួយចំនួននឹងអត់បានធ្វើអត់យល់តែគេធ្វើអស់ហើយរបស់ដែលខ្ញុំនិយាយនេះណាអន់ជាងគេគិតផងរបស់ដែលខ្ញុំនិយាយអញ្ចឹងមិនមែនសេដ្ឋាមិនមែនប្រចាំប្រទេសទេគឺធនាគារនៅក្នុងស្រុកជប៉ុនហ្នឹងគេទៅយកទ្រព្យសម្បត្តិរបស់ប្រជាជនហ្នឹងវិនិយោគឲ្យគេឲ្យផលលាភអ្វីដែលជាចំណេញគេហៅផលលាភផលលោដាក់ស្រាអានិងផលផលលាភតែដើម្បីរកលុយឲ្យបានធនាគារជប៉ុននឹងអត់អាចមានសមត្ថភាពទៅរកលុយនៅពិភពលោកបានទេចំណេះវាមិនដល់ប៉ុន្តែអាចនឹងប្រមូលលុយក្នុងស្រុកជប៉ុនបានអញ្ចឹងហើយបានជាណាអាស៊ូមីតូម៉ូម៉ាត់ស៊ុយហូលឌីងហ្នឹងវាទៅរួមគ្នាជាមួយនឹងធនាគាររបស់ស្វីសឈ្មោះហៅថា OSB ហើយវាបង្កើត Asset Management Company មួយនៅក្នុងស្រុកជប៉ុនដើម្បីប្រមូលទ្រព្យសម្បត្តិជប៉ុនហ្នឹងមកវិនិយោគនៅក្រៅប្រទេសពីព្រោះអាធនាគារជប៉ុនឈ្មោះណាអាម៉ាត់ស៊ុយម៉ូតូនឹងវាអត់ខ្ញុំអានមិនត្រូវអាឈ្មោះនឹងវាភាសាជប៉ុនអាធនាគារជប៉ុននឹងវាអត់អាចមានចំណេះដឹងគ្រប់គ្រាន់ទៅរកស៊ីនៅបរទេសទេវាត្រូវការពឹងលើធនាគារ OSB ធនាគារ OSBគឺជាធនាគារដែលជា Asset Management Company
It's not asset and liability. Asset management. Which asset management company ក្នុងចំណោម asset management company 27ក្នុងពិភពលោកនិយាយស្រួលស្ដាប់អញ្ចឹងប្រទេសជប៉ុនជឿនលឿនប៉ុណ្ណឹងនៅអត់ចេះរកស៊ីក្នុងពិភពលោកត្រូវការពឹងពួកអាស្បែកសហើយពួកអាស្បែកសហ្នឹងភាគច្រើនបំផុតវាគង់ត្រូលដោយអាមេរិកនៅក្នុងចំណោមក្រុមហ៊ុន27ក្រុមហ៊ុនដែលវាកាន់កាប់ទ្រព្យសម្បត្តិ55ត្រីលៀនដុល្លារហ្នឹងមេដឹកនាំក្រុមហ៊ុនហ្នឹងមេដឹកនាំក្រុមហ៊ុនហ្នឹង 32% ជាសាសដតេ 68% អាមេរិកអញ្ចឹងអាចំណេះដឹងនឹងវាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយល់ថាហេតុដែលពួកស្បែកសនឹងវាធ្វើមហាអំណាចបានគឺយើងមើលមកផ្លែតវាអត់ឆ្លាតទេប៉ុន្តែវាឆ្លាតជាងយើង1000 10000 មលានដងនិយាយនេះមិនមែនចង់និយាយថាយើងនឹងអន់ជាងវាទេកុំតូចចិត្តចង់និយាយថាយើងនឹងរៀនមិនទាន់ដល់ដូចវាស្ដាប់ឲ្យបានណាតិចច្រឡំថាសុកសកុនចេមសុកហ្នឹងមកនិយាយដើម្បីលើកជើងអាស្បែកសអីអត់ទេតែខំប្រឹងនិយាយចង់ដាច់តសៃកហ្នឹងណាគឺចង់ប្រាប់ខ្មែរថាខ្មែរអើយបើចេះបន្តិចតួចកុំអាលអួតដឹងទេចំណេះចេះដឹងវាវែងឡាយទៅមុខណាយើងគិតមើលស្រុកជប៉ុនយើងចាត់ទុកថាជប៉ុនគឺមហាប្រទេសមិនអញ្ចឹងតែជប៉ុនអត់តាន់តោងតាមតន់ពួកស្បែកសទេប្រទេសចិនប្រជាជនចិនកំពុងអឺកញ្ចូនស្អីទៅហៅថាអឺកញ្ចូនកំពុងតែស៊ីជោថាខ្លួនជាមហាប្រទេសតែដល់ពេលមកប៉ះជាមួយនឹងអាកតុំអាកតុំវាសញ្ញេមកខ្វោកចិនឡើងគ្រុនលេបថ្នាំអស់រាប់ខែឃើញទេអានឹងហើយដែលចង់បញ្ជាក់ថាអាចំណេះដឹងរបស់យើងអាស៊ីនេះវានៅក្រោមពួកស្បែកសហ្នឹងឆ្ងាយណាស់ហើយដែលនិយាយហ្នឹងមិនមែនចង់ឲ្យទៅថ្វាយអង្គមពួកស្បែកសទេចង់ឲ្យយើងអាស៊ីហ្នឹងភ្ញាក់កំណើតឡើងកុំស៊ីជោបើយើងមានដុកទ័រា PhD មហាបរិញ្ញាបណ្ឌិតខ្មោចកាច់អីក៏ដោយឲ្យយើងយល់ឲ្យច្បាស់ថាអាមួយវាជា credential វាជា degree accomplishment វាជា academic level ប៉ុន្តែអាការដែលចេះនៅក្នុងខួរក្បាលនឹងគេចេះច្រើនណាស់ឧទាហរណ៍ថាយើងមានដុកទ័រាមហាបរិញ្ញាបត្រឬក៏បណ្ឌិតខាងសេតសាតែដល់ពេលយើងគិតទៅវាគេបណ្ឌិតដូចគ្នាប៉ុន្តែគេចេះជាងយើង1000ដងអញ្ចឹងយើងនឹងកំជោបានមហាបញ្ញាបានបណ្ឌិតហើយបោះសភៅចោលដែលខ្ញុំចង់និយាយនឹងគឺថាកុំឲ្យបោះសភៅចោលកុំឲ្យបោះសភៅចោលថាអើយអញបណ្ឌិតហើយអញសភាចាណាពាក្យមួយម៉ាត់ថានៅពេលឡើងឧត្តមសេនីយ៍កំភ្លេចរៀនបាញ់កភ្លើងបើខ្លាយទៅជាមេតបកុំភ្លេចសំលៀងបឋៅសំលៀងកបិតសំលៀងដាវសំលៀងលំពេងហើយកុំភ្លេចហាត់បាញ់ហាត់កាប់ហាត់ចាក់ផងពីព្រោះពួកស្បែកសហ្នឹងវាចេះណាស់វាមិនមែនអត់ទេមនុស្សភ្លើនោះវាមិនខ្វះទេប៉ុន្តែអាអ្នកចេះវានឹងចេះឪម៉ែចេះដែលខ្ញុំចង់និយាយថាវាសុយមីឡៃចេះចេះណាស់អញ្ចឹងខ្ញុំនិយាយនេះមិនមែនចង់ឲ្យបងប្អូនយើងទៅថ្វាយអង្គមពួកអស់ហ្នឹងទេចង់ឲ្យបងប្អូនយើងនឹងខំប្រឹងចេះឲ្យច្រើនឧទាហរណ៍ដូចខ្ញុំសញ្ញាបត្រខ្ញុំតូចសញ្ញាបត្រខ្ញុំទាបរៀនបានទាបប៉ុន្តែដោយសារតែខ្ញុំចេះតែដោះខាត់
បងប្អូនក៏ដឹងថាខ្ញុំចេះប៉ណ្ណាកុំឲ្យខ្ញុំនិយាយបងប្អូនដឹងថាខ្ញុំចេះប៉ណ្ណាណាជាកណេះសង general ជាចំណេះដឹងទូទៅបងប្អូនអាចដឹងថាខ្ញុំចេះប៉ណ្ណាមិនបាច់ទេប៉ុន្តែបើបងប្អូននិយាយពីសញ្ញាបត្រសញ្ញាបត្រខ្ញុំទៀតសញ្ញាបត្រខ្ញុំបានតែត្រឹមវិច្ឆ័យបាយស៊ីទេអត់កុហកទេបងប្អូនសូមបញ្ជាក់ណាខ្ញុំអត់មាន master ទេខ្ញុំអត់មានទេណាសូម្បីតែ graduate degree ខ្ញុំអត់មានផងណានៅក្នុងវិទ្យាសាស្ត្រណានៅក្នុងវិទ្យាសាស្ត្រខ្ញុំរៀនបានតែ apply science ទេផ្នែកគណិតសាស្ត្រខ្ញុំរៀនតែបឋមសិក្សាគណិតសាស្ត្រទេ Good morning Sam ចាំមើលអញ្ចឹងខ្ញុំចង់និយាយនេះមិនមែនចង់និយាយឲ្យយើងទៅស្វែងគុំគេអូគេចេះណាស់អូគេល្អណាស់មិនមែនទេខ្ញុំចង់ឲ្យបងប្អូនហ្នឹងយល់ឃើញថាយើងនៅវែងឆ្ងាយនឹងរៀនតទៅទៀតដល់តនេះអាហ្នឹងអញ្ចឹងអាហ្នឹងជាចំណុចអញ្ចឹងត្រឡប់មកវិញរឿងណាត្រឡប់មកវិញរឿងមហាអំណាចណាដែលអាមេរិកកាំងហ្នឹងវាគ្រាន់តែញាក់បន្តិចណាវាគ្រាន់តែដូណាល់ត្រាំហ្នឹងគ្រាន់តែញាក់បន្តិចទៅចិនហ្នឹងឡើងក្រុនណាគឺអញ្ចឹងបងប្អូនគឺមហាអំណាចហ្នឹងវាមានឥទ្ធិពលវាណាមហាអំណាចហ្នឹងវាមានឥទ្ធិពលវាអញ្ចឹងហើយឥទ្ធិពលហ្នឹងមិនមែនមកពីសេចក្តីល្ងងទេបងប្អូនមកអំពីអាមេរិកកាំងហ្នឹងវាមានចំណេះចេះដឹងណាស់ណាវាជាការពិតហើយដូចខ្ញុំនិយាយចឹងមានជនជាតិអាមេរិកកាំងខ្លះភ្លឺភ្លឺខ្ញុំនិយាយតែញយហ្នឹងប៉ុន្តែអាអ្នកចេះវាចេះចោមរាចេះចេះស៊ុយមីឡាចេះណាណាចេះណាចេះចេះឲ្យម៉ែចេះហើយអញ្ចឹងហើយវាគិតបានឆ្ងាយជាងយើងតែខ្ញុំចង់និយាយនេះចង់និយាយអញ្ចឹងកុំច្រឡំណាមែនមកអួតប្រាប់បងប្អូនកូនក្មួយហោអាមេរិកាំង all the best ទេវាមិនមែនទេប៉ុន្តែគេមានអ្នកចេះច្រើនណាស់ណាហើយដូចជាប្រធានាធិបតីត្រាំអញ្ចឹងអ្នកណានិយាយមើលងាយគាត់មើលងាយគាត់យើងគិតមើលសញ្ញាគាត់មកខ្វោកចិនក្រុនណាកាលពីអាទិត្យមុនណាគាត់អត់តាន់សញ្ញាផងគាត់ប្រាប់ប្រទេសមិចស៊ីកូថាឲ្យដោះស្រាយរឿងអន្តោប្រវេសន៍ពីព្រោះគាត់អត់តាន់សាងសង់ជញ្ជាំងព្រំដែនហើយប្រទេសមិចស៊ីកូបាននិយាយជាមួយគាត់ថាគេធ្វើអីមិនបានទេគេមិនអាចទប់ស្កាត់លំហូរជនអន្តោប្រវេសន៍ខុសច្បាប់ដែលនាំគ្នាសម្រុកមកព្រំដែនអាមេរិកាំងទេនឹងមិចស៊ីកូគាត់ប្រាប់មកលោកប្រធានធិបតីដូណាល់ជេត្រាំឡើងវិញណាដល់ពេលមិចស៊ីកូនិយាយអញ្ចឹងត្រាំប្រាប់ទៅវិញថាមិចស៊ីកូឯងត្រូវតែជួយពីព្រោះប្រទេសមិចស៊ីកូគឺជាប្រទេសអធិបតេយ្យដែលត្រូវតែជួយទប់ស្កាត់កុំឲ្យជនអន្តោប្រវេសន៍ខុសច្បាប់ពីប្រទេសនានាឆ្លងកាត់ដែនដីមិចស៊ីកូមកកាន់ព្រំដែនអាមេរិកមិចស៊ីកូគេថាគេមិនដឹងធ្វើម៉េចទេអញ្ចឹងត្រាំហ្នឹងគាត់ប្រាប់គាត់ថាប្រយ័ត្នខ្ញុំធ្វើវិញបើសិនណាជាមិចស៊ីកូឯងនៅជាប់ព្រំដែនអាមេរិកហើយអត់ចាត់ទុកថាជាការជួយគ្នាទេបែរទៅជាដោះដៃអានឹងប្រយ័ត្នខ្ញុំធ្វើវិញណាលោកត្រាំនឹងបានប្រាប់មិចស៊ីកូ2 3ដងហើយមិចស៊ីកូគេអត់ខ្លាចពីព្រោះអីបានគេអត់ខ្លាចគេឃើញលោកត្រាំនឹងកំពុងតែត្រូវគណៈបកប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកនឹងសំពងក្បាលអញ្ចឹងមិចស៊ីកូក៏លេចមើលប្រធានរដ្ឋសហរដ្ឋអាមេរិកចាត់ទុកថាជា embattled president មានន័យថាប្រធានាធិបតីដែលកំពុងតែត្រូវប្រនងអញ្ចឹងមិចស៊ីកូនឹងអត់ស្ដាប់សម្ដីរបស់លោកប្រធានរដ្ឋដូណាល់ត្រាំទេណាដល់អត់ស្ដាប់អញ្ចឹងត្រាំគាត់និយាយតែមួយម៉ាត់គាត់ថាពន្ធ 5%
ឡើង25មិចស៊ីកូគេឲ្យក្តិតត្រមស្មាតទោសនិយាយភាសាខ្មែរឲ្យក្តោថាតម្លើងពន្ធព្រោះឡាននឹងត្រូវដឹកចូលផ្សារអាមេរិកហើយក្រុមហ៊ុនដែលផលិតឡាននៅមិចស៊ីកូនោះគឺជាក្រុមហ៊ុនអាមេរិកកាំងអញ្ចឹងក្រុមហ៊ុនអាមេរិកកាំងផលិតឡានអាមេរិកកាំងដឹកចូលអាមេរិកវិញយកពន្ធទៅមិនម៉ែមិចស៊ីកូណាអញ្ចឹងមិចស៊ីកូនោះវាឲ្យក្តោលោកត្រមលោកត្រមដាក់តែមួយឆ្វាច់គាត់បានប្រកាសថាទំនិញសពសារពើពីមិចស៊ីកូឡើងពន្ធទាំងអស់អាប្រធានាធិបតីមិចស៊ីកូបញ្ជូនគណៈប្រតិភូ24ម៉ោងមកសែតវិមានមកព្រមព្រៀងរឿងអន្តោប្រវេសន៍ចង់មានន័យថាម៉េចចង់មានន័យថាអាត្រមវាដឹងកលឹះមនុស្សអាត្រមនេះមនុស្សប្រធានាធិបតីត្រមនេះអានេះឆ្លាតចោមរាយវាដឹងកលឹះវារកស៊ីជាមួយនឹងប្រទេសរបស់វាតាំងពីប្រាក់នៅលៀនរហូតដល់ពាន់លៀនវាដឹងកលុកកលៀតសពវាដល់វាឡើងធ្វើប្រធានាធិបតីវាឆ្លាតណាស់ណាវាដាក់តែមួយខ្វាច់ទេប្រទេសមិចស៊ីកូរត់មិនសពដីអញ្ចឹងហើយបានថាស្រុកអាមេរិកនេះវាមានអាអ្នកចេះនោះចេះដល់កំពូលអ្វីដែលខ្ញុំនិយាយប្រាប់គឺចង់ឲ្យខ្មែរនឹងខំប្រឹងរៀនឲ្យវាចេះកុំចេះតែត្រឹមជេរម្រាយគ្នាកុំចេះតែត្រឹមចោតប្រកាន់គ្នាកុំចេះតែរឿងដាក់ផ្លាកគ្នាឲ្យវាចេះជាងហ្នឹងឲ្យវាចេះអាកន្លែងល្អល្អហ្នឹងពួកគេគេចេះណាស់ឧទាហរណ៍ណាប្រហែលថ្ងៃហ្នឹងវាមានស្ថានភាពក្តៅផ្នែកការទូតពីព្រោះសម្ដីរបស់លោកនាយករដ្ឋមន្ត្រីសង្ហបុរីណាវាធ្វើឲ្យប្រទេសវៀតណាមនិងប្រទេសកម្ពុជាយើងអត់សប្បាយចិត្តបងប្អូនក៏ដឹងដែរណាមានបងប្អូនខ្លះចង់ឲ្យខ្ញុំវិភាគរឿងហ្នឹងឯងខ្ញុំអត់វិភាគទេឥឡូវរឿងហ្នឹងវាចប់ហើយរដ្ឋមន្ត្រីក្រសួងការបរទេសរបស់សង្ហបុរីនេះគេបានទូរស័ព្ទមកអៃដាំប្រាក់សខុនហើយបានបញ្ជាក់ពីគោលជំហររបស់សង្ហបុរីចំពោះប្រទេសកម្ពុជានិងប្រទេសវៀតណាមណារឿងនេះវាចប់ហើយដល់ចប់ហើយឥឡូវខ្ញុំបលុយប្រាប់បន្តិចខ្ញុំបង្ហើបប្រាប់បន្តិចយើងបានត្រឹមខឹងនេះវាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រយើងមិនសប្បាយចិត្តយើងខឹងយើងតវ៉ាគេក៏ស្រួលជាមួយយើងគេនឹងគេអ្នកណាសិង្ហបុរីឥឡូវសួរទៅវិញថាពេលដែលនាយករដ្ឋមន្ត្រីសិង្ហបុរីនឹងនិយាយរឿងដែលខ្មែរយើងមិនសប្បាយចិត្តវៀតណាមមិនសប្បាយចិត្តនឹងណាហើយនឹងដល់ពេលគេបញ្ចប់បញ្ហាដែលទាស់ចិត្តទាស់គំនិតគ្នានឹងសួរថាសិង្ហបុរីគេខាតទេចម្លើយថាសិង្ហបុរីគេអត់ខាតទេគេនិយាយទៅយើងមិនសប្បាយចិត្តក្រសួងការបរទេសគេក៏មកសម្របសម្រួលជាមួយយើងយល់ទេសួរថាយើងខាតទេកម្ពុជាអត់ខាតទេសួរថាវៀតណាមខាតទេអត់ខាតទេអញ្ចឹងសិង្ហបុរីក៏អត់ខាតវៀតណាមក៏អត់ខាតកម្ពុជាក៏អត់ខាតហើយចុះទៅថ្ងៃមុខទៅថ្ងៃមុខក៏យើងត្រូវការសិង្ហបុរីហើយទៅថ្ងៃមុខវៀតណាមក៏ត្រូវការសិង្ហបុរីសិង្ហបុរីក៏ត្រូវការវៀតណាមសិង្ហបុរីក៏ត្រូវការកម្ពុជាមានបងប្អូនខ្លះវិភាគឆ្ងាយណាស់ថាបន្តិចទៀតនឹងកោះកុងនឹងคลายទៅជាកំពង់ផែអន្តរជាតិអើយខ្ញុំឃើញវិភាគនឹងខ្ញុំមិនខត់ទេខ្ញុំទុកឲ្យទៅសិនប៉ណ្ណាយើងវិភាគអត់ដឹងភូមិសាស្ត្រយើងវិភាគតែធ្វើអីកោះកុងឯណាដែលទៅជាកំពង់ផែអន្តរជាតិដោយសិង្ហបុរីកើតយើងមើលផ្លូវទឹកផងមុននឹងវិភាគនោះ
ยังโยแผนตีมาเมื่อพ้องนะอาชุงสมัดไทยลองนั่งนะเวียมันอาเตอร์จีคอนเทนเนอร์พอร์ตฮับหรือก็ชิปปิ้งฮับโดยสังกับโปรตียอมเลยบ้าเวียปะปอลเตอร์ไงมุกเวียตัวตายประเทศไทยนั่งสับหายบัจจิตเลกราน้องก็กกงนั่งอดอำนาจพอได้ไปบวกกกงยืงเวียเมียนตีตั้งในขนมชุงสมัดไทยลองนะยืงใบเตอร์จีนในยีธาสังกับโป้เวียนจัดนั่งประเทศกัมพูชียืงนะเวียนจัดนั่งประเทศกัมพูชียืงได้ผมร้องประกาศกับโป้งพายอันตรายจีนในกกงบ้านจีเวียมารู้เรื่องยืงอันนั้นเกิดเข้าหายสังกับโป้เวียมันบ้านมารู้เรื่องยืงตีตายเนี่ยดักนอมเวียนในยีจะลาหมดเวียจะเรื่องอ่ะไตตะกาลอะไรนั่งสมรู้คณีหายเวียอดเมียนคาดเมียนจะนั่งยัยเจเต้เวียจอบตำปันนั่งยอมนะบอลฝนนะบรรทายยังก้มจะล้อมถึงกัมพูชีอันเตี้ยเตี้ยเมียนกับปงพายก็กองเตี้ยตำบอลกันเทนเนอร์พอดเวียอดเต้เวียปกภูมิมาซะนะภูมิมาซะเราบอสสมดยึงมันแมนเชียซีเลนหรือก็ transportation active lane นะสมัยเรื่องนั่งเตะเตะเตี้ยกับปงพายยึงใครเตะจีกับปงพายยศแต่ซับเซ็งนะยศแต่ซับเซ็งให้ก้มจะล้อมไว้ซะถ้าอากันเทนเนอร์พอดทุ่มทุ่มอาชิปปิ้งพอดทุ่มทุ่มคือตัวแต่มีนสปอนเซอร์ปีมาห้ามนาจบ้ามาห้ามนาจวิออดสปอนเซอร์เต้วิอัดคอนโทรลกับปงพายนั่งเต้ยืนครูนไอ้นั่งอัดมีนสมัติเพียบคอนโทรลบานเต้ไปโปรกับปงพายไปเตะตัวนั่ง international safety ให้ประเทศยืนยืนอัดมีนกำลังโยเทจึงตัดไอ้ตะกาปีอ่ะแล้วบ้านนั่งเต้ตัวละมีนเอาตีหอดจันกอดสปอนเซอร์ยืนไอ้อย่างนั่งตั้งไงก่อยปันไตจันกอดสปอนเซอร์ยืนทัวร์จี regional นะทัวร์จี regional portแต่เตะโต้งนึงแผนกาใส่ตะกั่งใส่กับวัดนึงพลื้อไต้มันแมนนะไต้มันแมนสมัย international shipping โดยสังกับโปตีจังยืงมันสบายจัดจมโปสังกับโปนี่เย่ก็จบถึงปันนั่งปันตาเอายืงวิเพี้ยช่างไอปีเปรียบบ้านนึงยืงตึมแจงเวทนมซ้อมให้ยืงวิพีไปเหืองเธอนมปังลุ่นนมซาอันตราจีดไอ้ยืงมันตอนตั้งเจ๊วิกส่องจะเจ๊เธอส่องวิกพอเนาะอันนั้นวิชง่ายไปตอนจังเต้ยืงท่าก็จะไหนหนึ่งยืงไอ้อัตเต้อันนั้นคือจะล้มหมดในยุครัฐมันตรายนั่งกอดโกนไหลกันยาวนะน่ะดอกเปกอดรำลึกเรื่องตาเปรมตุสลานนนึกว่าจะล้มหมดแบบปักปอลดอกเกตยุครับประเทศยืงนะอันนั้นไงเจี๊ยมน้อยจังเต้นะเจี๊ยมน้อยจังเต้นะลูกเนี้ยนั่งส้มอ่อยยัวเหลืองนั่งแม่นแต่เท้าสังกับปูนั่งมาจะนายยืงเหลืองกับปงพายกอกกองในวัดนี่ตายขยมมันวิพีขยมมันวิพีเหลืองนั่งให้ไม่บานมันวิพีบองปนเฉียดเสียไปเรื่องแต่มันวิพีปูเรื่องนั่งวิจิเรื่องในโยบายนั่งประวัติศาสตร์ประบาดในเย่นะนะปะบะในเย่นะประเทศกัมพูชียืงกรณ์ในผมเปิลมะการานั้นยืงมีนปัญหามาเพย์พรามชนะไหมมันช่างเรื่องเปิลมะการาบอกพระองค์ดังไงนะทำไมมาจะนวลผมเปิลมะการาคือเจียทไงเอาอีกกับนาทำไมทำไมมาจะนวลผมเปิลมะการาคือเจียทไงมันเอาอีกกับนาช่างยืงชั่วคณีมาเพย์พรามชนะไหมให้เอาเจมส์ซอกยมเตอร์วิพีเอิงนั่งอานาเฮนวิพีวิพีโอ้กีกับไอ้ทิศบัมไพแปนชนะไหมนะสอบไงนี่เจมส์ซอกปบูลขมายไอ้คอมตามไปไอ้บ้านซอกต่างออกเนียนติดเตี้ยได้ขยมก็งอบตื้นนะดอกขยมงอบตื้นโกนใจจะนอนเก่าอินก็เจตแต่หัวต่อเตี้ยตื้นอ๋อเจมส์ซอกเมียนเจมส์ไซเจมส์ซางเจมส์ซีเจมส์ซองเจมส์ซื้อเจมส์ลมบอลกัดไอ้ต่อเตี้ยตื้นนะมนุษย์ยืงนี่ยีดับดองบ่อดกายแปรยืงตะโรคในเยื่อเรื่องเซ่ยหน่อยกายแปร
និយាយ10ដងឲ្យបានប្រយោជន៍បើវាមិនបានប្រយោជន៍យើងដូរប្រធានបတ်ទៅរកកន្លែងផ្សេងយើងមិនអាចឆ្លាប់នៅមួយកន្លែងបានទេនោះអារឿងច្រឡំមាត់នឹងវាមនុស្សណាវាតែងតែនិយាយខុសណាហើយឥឡូវហ្នឹងខាងសិង្ហបុរីហ្នឹងគេសម្របសម្រួលជាមួយកម្ពុជាយើងសម្ដេចនាយកលោកសពតីហើយវៀតណាមក៏អញ្ចឹងដែរប្រទេសត្រូវការពឹងគ្នាទៅវិញទៅមកណាយើងមិនអាចទៅវិភាគតែបន្តិចទៀតសិង្ហបុរីលាយទេយើងគួរណាស់ភ័យខ្លាចយើងរស់ស៊ីមិនបានអានោះជារឿងយើងភ័យប៉ុន្តែរឿងសិង្ហបុរីលាយហើយវាមិនងាយលាយទេវាមិនបានខ្ញុំដឹងថាសិង្ហបុរីអត់លាយសិង្ហបុរីវាមិនមែនកើតមកឯងទេសិង្ហបុរីគឺវាកើតមកដោយ sponsor of international power អាដីសិង្ហបុរីហ្នឹងតាំងពីវាកើតជាសង្ហបុរីមកវាមិនមែនកើតដោយសារមនុស្សនៅក្នុងហ្នឹងកើតទេវាកើតដោយសារ international វាកើតដោយសារពួកអង់គ្លេសដូចជាប្រទេសប្រ៊ុណៃអញ្ចឹងប្រទេសប្រ៊ុណៃវាមិនងាយលាយទេទោះបីវាតូចមែនប៉ុន្តែវាអត់លាយទេពីព្រោះវា sponsor ដោយអង់គ្លេសអញ្ចឹងយើងកុំតែឈឺក្បាលនៅរឿងហ្នឹងគិតតែធ្វើម៉េចឲ្យកម្ពុជាយើងឥឡូវនេះនំបញ្ចុកសម្ដេចលោកថាហូបនំបញ្ចុកឥឡូវនេះខ្ញុំសង្កេតឃើញថាក្រសួងសុខាភិបាលរៀបចំនំបញ្ចុកហ្នឹងហូបហើយក្រសួងសុខាភិបាលបានប្រកាសថាអត់មានរាករូសចុកក្អួតអីទេអញ្ចឹងមានន័យថាសម្ដេចនាយកលោក9ឲ្យនាំគ្នាស៊ីនំបញ្ចុកហ្នឹងបានជោគជ័យជាសថាពរហើយណាបានជោគជ័យជាសថាពរហើយបន្តិចទៀតណាលោក9អីទៀតទៅណាណាគាត់តែលោកទៅឈរក្នុងពិធីរៃអង្គាសនៃកាកបាទក្រហមបានរាប់លានដុល្លារអញ្ចឹងទឹកមាត់របស់សម្ដេចនាយករដ្ឋមន្ត្រីកំពុងតែមានប្រជាប្រិយភាពខ្លាំងយើងធ្វើម៉េចគិតទៅពីរឿងចំណាញ់រឿងអីដែលខ្ញុំបោះបង់ចោលការរិះគន់បតោះបង្អាប់រដ្ឋាភិបាលមករិះគន់ស្ថាបនាពីព្រោះខ្ញុំនឹកឃើញថាខ្មែរយើងបន្តិចទៀតនឹងឈានដល់ជំនាន់ថ្មីណាអស់លោកគណៈបកប្រជាជនក៏កូនចៅនឹងស្នងតកូលសម្ដេចក៏លោកមានកូនចៅលោកអាបេថោកកូនចៅវាអត់ធ្វើនយោបាយវាចង់វាយផ្ដាច់នៅក្នុងឆាកជីវិតរបស់វាព្រោះកូនចៅវាអត់ធ្វើនយោបាយអញ្ចឹងខ្ញុំក៏មិនត្រូវទៅគាំទ្រអាបេថោកពីព្រោះខ្ញុំដឹងថាវាធ្វើដើម្បីប្រយោជន៍តវាប្តីអ្នកពីអ្នកប្តីពន្ធហើយបើរឿងស្នេហាជាតិអីខ្ញុំអត់ជឿថាអបេថោកវាស្នេហាជាតិអីទេពីព្រោះវារស់នៅក្រៅប្រទេសយូរពេកណាហើយណាមួយទៅប្តីប្រពន្ធវាជាពូជអភិជនមនុស្សដែលជាអភិជនខ្មែរសម័យបុរាណមិនសូវស្គាល់សុខទុក្ខប្រជាជនទេហើយខ្ញុំក៏អត់ស្អប់ដែរអត់មានស្អប់ទេអបេថោកនោះប៉ុន្តែខ្ញុំដឹងថាវាអត់ស្នេហាជាតិអត់ស្រឡាញ់ជាតិអីជាងយើងមនុស្សអ្នកស្រុកអ្នកស្រែចំការទេហើយកូនចៅវាក៏អត់ធ្វើនយោបាយដែរដូច្នេះវាអត់មានគិតមុខគិតក្រោយទេវាគិតតែយ៉ាងម៉េចឲ្យបរទេសមកកកោទៅងានវាឈ្នះហ៊ុនសែនណាឥឡូវហ្នឹងវានិយាយដល់ណាក់ប៉ុណ្ណេះទៀតវាកំពុងតែគិតថាវានឹងធ្វើឲ្យលោកហ៊ុនសែនកើតឈួតសតិអារម្មណ៍បងប្អូនទៅមើលទំព័រ Facebook វាក៏ដឹងហើយវាគិតរឿងហ្នឹងវាគិតថានិយាយយ៉ាងម៉េចឲ្យហ៊ុនសែនខឹងដើម្បីវាចង់បង្កឲ្យគាត់ខឹងខ្លាំងទៅវានឹកឃើញថាខឹងខ្លាំងទៅលោកហ៊ុនសែនខ្លាយទៅជាឈួតខ្ញុំសួរសម្ដេចនាយករដ្ឋមន្ត្រីសម្ដេចនាយករដ្ឋមន្ត្រីថាបើវាធ្វើឲ្យគាត់ឈួតបានហ៎វាមិនមែននៅក្រៅស្រុកទេខ្ញុំដោយសារនៅជាអ្នកនៅក្រៅប្រទេសអញ្ចឹងខ្ញុំចេះតែប្រថុយសួរសម្ដេចខ្ញុំឃើញវានិយាយអញ្ចឹងខ្ញុំក៏សួរដែរខ្ញុំសួរដែរគាត់ថាមុខវាហ្នឹងមកធ្វើឲ្យខ្ញុំឈួតមុខវាហ្នឹងធ្វើឲ្យហ៊ុនសែនឈួតបើវាប្រកែធ្វើឲ្យហ៊ុនសែនឈួតនោះឯងវាចូលស្រុកបានណាមិនមែនប៉ើងទេចាអញ្ចឹងលោកមានប្រសាសន៍អញ្ចឹងទៅខ្ញុំក៏ណាខ្ញុំក៏
kịch tới xong mà giang đá nhá bị phố mà nẹt nóng kê xùm đầy thùng kê sửa xe nóng nóng Facebook kê kê phía ta kê không phận thư giảng mách oi lục hôn xài nóng tao chưa mà nâng vị cao chả rạc cứ bắt đua hôn xài đòi thua oi quạt chút nè ấy chùm nay lộn dụ rộn tay ta anh mình chút tại sao anh đây ai nôm nè xin nôm bà chốc anh xin nôm bà chốc tu tèng bà tê à lâu nâng xin nôm bà chốc tu tèng bà tê hai à nụ sao vừa đi nè ca xin nôm bà chốc về mẹn rô dạy có mà ua thấu rô dạy xin nôm bà chốc rô dạy xin nôm bà chốc mà hàng à bà bộ à bà bê thao xin nôm bà chốc nè khả bà tê đó sẽ đặt hôn xanh sẽ đặt hôn xanh có hai xin nôm bà chốc à nơi khả bà tê có xin nôm bà chốc à khả nông bà tê có xin nôm bà chốc smart to mình thấm ta mình nư nơi không bật tê cam và chia xin nó một chốc ấy khéo bật tê cam và chia xin nó một chốc ấy vọt xin nó một chốc ấy xong bay đặt sky có xin nó một chốc đây xua tha nè na đại ban xin nó một chốc hai vô khơi thành nó một chốc nâng bò về tháo ăn miên đi chăng nơi không chồng na nơi sừng công cả na kỉ nức khơi ngay tim bấm buôn xin nông bạch chóc kỉ than nông bạch chóc nước đại hôn sàn khi ông dễ coi tử nè à lấy bóng phôn và top pi à tị vi xin nông bạch chóc nâng bóng phôn ta ở xua tam sau tam phum à xua ta ơi ta dễ ơi dễ chả ơi cha còn nơi câu miền xin nông bạch chóc si na non si đại hôn sàn đại châu non si men apple bay thao non si men rose non si men sao chân đẹp nom si men mâu sốc hua nom si men khnhom nom si đi cứ đại chô sai nom si bật đưa mình bật à nâng hai kì hai tha dọc bư sẽ là bư hãy bà cái si nôm bà chọc chọc anh có bọt chết anh hai mà bà tê ai si nôm bà chọc à lấy từ xua nè luộng co vinh hả bọn ơi bọn bọn anh luộng co à ngay si nôm bà chọc luộng đá chết đá đòi xa ấy ban bọn anh đấy đòi xa kì xin nôm bà chọc nẹ na ơi xin nôm bà chọc đại chú sen hai xin nôm bà chọc ớt miên nẹ na tha bà bê thao hai xin nôm bà chọc không có đá chê do you understand nhóm dây nữa nghe tôi bay đại đại chú lúc khăn nhóm có khăn á nhóm bà thôi dây chẳng á nè bị phun nước nóng vào mặt ta sát cả nan dây bê xin nông bị chọc ăn miệng nan nước khơi nhà nan đi cứ nước khơi đại châu sen hãy đòi anh ấy luộng co đai co phải thắt đai mau bị nông bị chọc đại châu sen luộc xăng nơi tam vót aram nó để chăn nông bị chọc nâng xua mơ tầng nền tầng phật nâng xua tham mất bàn cát nông bị chọc anh nâng mau bị thành đai hôn sen mà đai hôn sen anh ấy cái xin nông bị chọc nè à bà bê thao không phẳng tự đua tật lo tự cái lăng cô cốt ọt mì à ta si tê ta sàn tê gọt bè ta si tư si cốp khnê chẳng si tăng khi nhóm tiết còn ta bì nẹ đây bà bôn nông hồn nông bà chọc si mân ban có mấy si bà đây nè anh nâng hai kì hai thay dô bư tư sở lạp bư nè counter offensive nè, tay tiết nom này xì cái lan tiết, nè, hai nhóm phải hát tới, sân đại đại châu này bây giờ hộp nôm bị chọc, gọt đăng chăng anh, à mui nó xì nôm bị chọc gọt đăng chăng anh đi, bây giờ vi với xì nôm bằng với xì phô mát với xì chi, bên đây khẻ với tay với đai score tao lo nôm bị chọc đấy. Vì xì xì tư nữa nè hay vậy chứ ta xa á ta xa câu thằng đại hôn sai mùi ta xa câu thằng đại hôn sai mùi mến mến tha từng ốc này nó mình câu thằng ốc nó mình nôn bị chóc ấy bằng ta xa ở mùi nhưng ta xa đòi xmo mình mến ta xa lê nhé nhưng ta xa đòi xmo xảy na nè khi ông thua hạ ưu bị chồng ngay ta xảy na chăng bằng là tự hạ ưu tam protocol là luộc chùm tiêu hôn xin hôn mà na nê dị ca tù tô bà dô án đó nè nè xây ná cho tư mù lật thán chùm mùi bà chìa chuẩn
rất bê xong rồi mà tắc sở lo nông bạch chọc tư chuộp chùm cho mùi dây ta chi dây chi con khmer nạ sọc dạ phùm ấy say ná bằng hai phép snat snal ná bằng hai phép snat snal tầng cái vị ca tầng tắc mục tầng close contact ông lê ta close contact tay chương thư ca chặt ni chặt luôn mình men chìa bụi nhạc bơm đầy bụi nhạc bơm và nát bụi nhạc bơm ấy cứ tham mưa được khuyên xong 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 con sấy dùm tay hôn sáng mùi nâng ngay khảo ý bà thư khang cách ca sừng cốm xong á xong á nè nè lúc nè đang khơi mà chết bà nè nhóm nhóm dây toàn hay ớt miên liếp sạc ra ấy thế sấy ná mình đừng score một nhóm không bộ chụp nhóm đôi chỉ chụp nhóm mà đón kia có mình score đây nè kia có mình score đây hàng cao đây mà riêng New York nè hay nhóm thọp hai vì gì ngái hai sấy ná chăng tam bất tử hai lục chùm tiêu hôn mà na chăng bộ à lấy nó she is the CEO rồi còn chỉ chairman of the corporation nè bạn này vậy khi ông khơi những cách ca để chọc tới tam thành công á xài na sọt á xài na sọt mà lập biếp tới chọc chân nào ông chỉ muốn nè sọc nè phum nè cây cỏ xài na mình bằng hai phép bơm đầy khóc lại bị con nè đầu tây con xài sầm tay thôn sai mà nè nâng miền ẹt giả bọt cứ ta chọc chọc mùi mà hà chôn mà hả mình phơm đây vậy ôi hay sợ bài khơi sợ bài hãy ăn nó ngay về chìa magnetic về chìa đại chọc đại thơ ao sân cung nẹ miên nè khăn ông bà tê cam bà chìa nâng chè chọc chọc cho mùi mà hà chôn chè chọc chọc cho mùi bà chìa chôn là bọt ăn nâng có chìa chùm này mùi bà tê dương á it's a class division bất thế dương bánh chạy bánh nạ nhưng chẳng dùng khơi nhạc cặp kệ ra bỏ xảy ra ấy nâng khi ông xong xa xa đòi smart đám bay khi ông lược tức chật khi ông lược tức chật ai khơi mà nét còn chẳng đây mà nét mà nét mà ní mà nít ấy khơi bánh là xảy ra nâng cứ sạc căm chương kê mong tư khôn cầm bộ kia sấy nữa, thọp cho tới chỉ muốn chặt tôm ấy, bay con bay ấy ở snap lõ nè, one of the best PR, cái này không public relation, và khi ông khơi chăng khi ông dây chăng là na chê khi ông chê đó, men mai khi ông đây là anh cai chê hải chê đó, và anh cai mo chê ta chê, nè, khi ông thưa bên bàn nhóm ớt ai tới chui ta chi dây chi nẹ cây cỏ nó không sọc bàn khi ông khuyên xa mặt tập hiệp phong khi ông khuyên lạc tập hiệp phong nế chẳng khi ông khuyên sẽ cầm một hiệp na đài khi ông chui lực tức chất khi ông lực tức chất đam bay bàn phải giáo tự cắn xung cung chết hay bàn kết tự dốt tự cắn nẹ đẹp phơ nế đồ chia mùi mừng bình lột khẳng co mùi hàm bê lạ nè bung rip jam congratulation mừng bận lộ vong khởi công ban grad vì high school lưng nâng khang co ham bưng cầm bung ta rip jam thẹt con làm bay kia bạch chay vô ta chui con thẹt bộ phai that is a good thing to do nè đặc nom đòi mà này đó nè that is a good thing to do do it nè không lực tất chất nè à bây thao khuyên tập mô xong rồi bọt đi vì thao viêm toàn chứ nè viêm toàn chứ nè vì ọt vì ọt ạch thư cơ xó lấy bàn nè mình tự tổ đi thư mấy bà anh toàn chứ nè chẳng chứ nè sẵn nè nè thư mấy anh đang chân ấy thao viêm toàn chứ nè anh đang toàn chứ nè mô xong rồi bọt sân chẳng chứ nè chẳng
ອັນຈັ່ງລູອັນຈັ່ງລູກແນ່ປໍໄສຂ້ອຍບາດອະທາທິບາຍອັນປີຈຫນອດຂອງມະຫາອຳນາດໃຫ້ນະມາຈະນວນຂ້ອຍນຶງ ក្រោយពីទិវានំបញ្ចុកនេះទៅវាអត់មានអានំបញ្ចុកក្បាត់ជាតិវាអត់មានអានំបញ្ចុកស្នេហាជាតិទេនំបញ្ចុកបានคล้ายទៅជាយូនីវើសលខ្មែរនំបញ្ចុកណាហើយអបអសាទរហឹងមួយទៀតអាចឧត្តមណាដែលក្បាលពោះធំធំហ្នឹងគួរណាស់អរគុណសម្តេចហ៊ុនសែនដែរប្របួលឲ្យស៊ីនំបញ្ចុកមួយអាទិត្យមួយថ្ងៃនេះមិនបានត្រូវអរគុណ ពីព្រោះដោយសារសម្ដេចលោកប្របួលស៊ីនំបញ្ចុកហ្នឹងឯងឯអដាមគ្រប់គ្នាឈប់ផឹកអស់មរយៈពេលដល់ខ្លីអានឹងជួយក្បាលពោះសម្បើមហ្នឹងណាជួយក្បាលពោះសម្បើមណាដែលស៊ីនំបញ្ចុកហ្នឹងព្រោះអានំបញ្ចុកវាអត់មានកូលេស្តេរ៉ុលណាហើយណាមួយខ្លែមនំបញ្ចុកជាមួយស្រាវីស្គីកូញ៉ាក់អីវាមិនបានផឹកទឹកតែទឹកសាបខ្លះទៅអញ្ចឹងដែលឯអដាមណារដ្ឋលេខាធិការអនុរដ្ឋលេខាធិការកងសីសេនាបោះដីអដាមសនីមេមជាការទាំងអស់ហ្នឹងគួរណាអរគុណដាច់ហ៊ុនសែនជួយឲ្យស្រក់ក្បាលពោះអស់មួយអាទិត្យអាហ្នឹងរឿងមួយអាហ្នឹងជាកសលផលបុណ្យដែលបានចូលចាប់បច្ច័យរឿងនំបញ្ចុកហ្នឹងណាបាទបានសម្ដេចលោកក៏ដឹងដែរលោកមិនប្របួលឲ្យស៊ីនំបញ្ចុកមួយខែតុលមួយខែទេ ពេលពោះម៉ាច់បានលោកមិនប្របួលអញ្ចឹងប្របួលទីនំបញ្ចុកមួយខែតុលមួយខែអាទីងប់សម្ដេចលោកមិនធ្វើបាបទេបើប្របួលឯអដាមប្របួលអដាមទៅណីហ្នឹងស៊ីនំបញ្ចុកមួយខែតុលមួយខែអាទីងប់អាទីងប់មានបញ្ហាដល់សម្ដេចទៀតហ្នឹងណាមានស្រីក្មេងទៅកាន់បដាឈរនៅមុខផ្ទះសម្ដេចនៅក្បែរមានឯករាជ្យទេសម្ដេចយកជួយផង បងឯអដាមលែងខ្ញុំចោលហើយអត់ព្រមបងឡៃទេឲ្យទៀតទេពោះគាត់ថាទីងប់ហើយគាត់អត់មានត្រូវការខ្ញុំទៀតទេអាហ្នឹង unemployment on another sector អាហ្នឹងយ៉ាប់ទៀតអញ្ចឹងសម្ដេចលោកឆ្លាតលោកមិនប្រមូលជាមិនចប់មួយខែទល់មួយខែតែទោះបីយ៉ាងណាក៏ដោយក្បាលពោះរៀងស្រកបន្តិចដែរមិនអញ្ចឹងណាពីព្រោះឡៃតា ហើយវាជាស្មារតីប្រុងប្រយ័ត្នមួយទៀតពីព្រោះទិវានំបញ្ចុកនេះឯអដាមអដាមសនីទាំងអស់មានការប្រុងប្រយ័ត្នរឿងពលមានការប្រុងប្រយ័ត្នរឿងខូចពោះអញ្ចឹងឯអដាមអដាមសនីទាំងអស់នឹងចាត់ចែងប្រុងប្រយ័ត្នណាណាណាអូអាទីងប់ពីព្រោះស៊ីនំបញ្ចុកវាអត់មានវាអត់មានធម៌ពល យូយូអតីតស្វាត់វាបាននំបញ្ចុកវាមានអតីតបន្តិចហើយនឹងគ្រឿងក្រៅខ្មែរហើយនឹងបោះហុកណាអញ្ចឹងនៅក្នុងនេតិស៊ីនំបញ្ចុកនេះធ្វើឲ្យមន្ត្រីរាជការនឹងយកចិត្តទុកដាក់អំពីផាសុករបស់ប្រជាជនពីព្រោះសម្ដេចលោកបង្ហើបហើយណាឲ្យមើលតាមត្រូវកុំឲ្យមានបញ្ហារាករូសឬចុកក្អួតអីឥឡូវឃើញថាទិវានឹងបានសុខ សូមបីតកសួងសុខាភិបាលនឹងក៏យកចិត្តទុកដាក់ផ្សាយដែរណាអានឹងអញ្ចឹងណានឹងជាចំណុចណាទេណាបាទខ្ញុំបាទសូមអរគុណលោកអ្នកហើយសូមជម្រាបលាបាទឡាយសូខ្ញុំនឹងអត់មានរឿងយោបាយច្រើនទេនិយាយលេងឲ្យលោកអ្នកសុបាយចែកចាយនៅព័ត៌មាននឹងចំណេះដឹងឲ្យលោកអ្នកសុបាយសូមអរគុណគោរពំគាល់សូមអភ័យទោសខ្ញុំ ចេញដំណើរទៅខាងក្រៅបន្តទៅទៀត